លោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងប្រធានគណៈកម្មការអឺរ៉ុបថ្លែងក្នុងកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបលើកទី13ថាក្រោយវិបត្តិជំងឺ Covid-19 ការពង្រឹងភាពជាដៃគូរវាងអាស៊ីនិងអឺរ៉ុបកាន់តែមានសារៈសំខាន់អ្នកជំងឺ Covid-19 ចំនួន4អ្នកទៀតបានស្លាប់និងជាង30អ្នកឆ្លងថ្មីសភាជាតិជ្រើសតាំងលោកជាមយៀបជាអនុប្រធានទី1រដ្ឋសភានិងអនុម័តច្បាប់ថវិកាជាតិឆ្នាំ2022អង្គការលីកាដូរកឃើញថាអ្នកប្រើប្រាស់បណ្ដាញសង្គមកំពុងរងការបៀតបៀននិងរំលោភសិទ្ធិដោយគ្មានការជួយអន្តរាគមន៍ពីអាជ្ញាធរក្នុងក្រុមហ៊ុនរួមនឹងព័ត៌មានផ្សេងផ្សេងមួយចំនួនទៀតបាទជាបន្តទៅទៀតនេះខ្ញុំបាទសេកបណ្ឌិតសូមជូនព័ត៌មានពិសាបាទលោកលានកញ្ញាជាទីមេត្រីករណីស្លាប់ដោយសារជំងឺ Covid-19 បានកើនឡើងដល់ជាង 2,900 អ្នកហើយក្រោយពីអ្នកជំងឺចំនួន4អ្នកបានស្លាប់ក្នុងនោះ3អ្នកបានចាក់វ៉ាក់សាំងបង្ការជំងឺ Covid-19 ចំណែកករណីឆ្លងថ្មីវិញក្រសួងសុខាភិបាលប្រកាសថាមាន32អ្នកដែលជាលទ្ធផលបញ្ជាក់ដោយម៉ាស៊ីនពិសោធន៍ PCR បាទគិតត្រឹមព្រឹកថ្ងៃទី25ខែវិច្ឆិកានេះកម្ពុជាមានអ្នកកើតជំងឺ Covid-19 ប្រមាណ 120,000 អ្នកក្នុងនោះអ្នកជាសះស្បើយមានជាង 110,000 អ្នកបាទក្រសួងសុខាភិបាលប្រកាសថាគិតត្រឹមថ្ងៃទី24វិច្ឆិកាម្សិលមិញរដ្ឋាភិបាលបានចាក់វ៉ាក់សាំងជូនដល់ប្រជាពលរដ្ឋដែលគ្រប់អាយុប្រមាណ10លាននាក់សម្រាប់ដូសទី1និងជាង9លាន7សែននាក់សម្រាប់ដូសទី2បាទចំណែកកុមារនិងយុវជនដែលមានអាយុចាប់ពី6ឆ្នាំដល់17ឆ្នាំវិញក្រសួងបញ្ជាក់ថាចាក់វ៉ាក់សាំងបានប្រមាណ4លាននាក់ក្នុងចំណោមអ្នកដែលត្រូវចាក់វ៉ាក់សាំងសរុបជាង4លាននាក់បាទលោកនាយកកញ្ញាជាទីមេត្រីរដ្ឋសភាគណៈបកប្រជាជនកម្ពុជាបានសម្រេចជ្រើសតាំងលោកជាមយៀបជាអនុប្រធានទី1នៃរដ្ឋសភាជាផ្លូវការហើយនៅព្រឹកថ្ងៃទី25ខែវិច្ឆិកានេះបាទលោកជាមយៀបដែលជាតំណាងរាស្ត្រមណ្ឌលខេត្តព្រៃវែងចូលការតំណែងនេះជំនួសលោកងួនញើដែលបានទទួលមរណភាពកាលពីថ្ងៃទី5ខែវិច្ឆិកាកន្លងទៅបាទជាមួយគ្នានេះរដ្ឋសភាឯកបកបានជ្រើសតាំងលោកឈៀងវុនធ្វើជាប្រធានគណៈកម្មាធិការសេដ្ឋកិច្ចហិរញ្ញវត្ថុធនាគារនិងសវនកម្មនៃរដ្ឋសភានិងជំនួសលោកជាមយៀបរីឯតំណែងប្រធានគណៈកម្មការកិច្ចការបរទេសសហប្រតិបត្តិការអន្តរជាតិឃោសនាការនិងព័ត៌មានវិញរដ្ឋសភាបានជ្រើសតាំងលោកសុយារាឲ្យធ្វើជាប្រធានជំនួសលោកឈៀងវុនបាទក្រៅពីការបដូរផ្លាស់តួនាទីគ្នានេះរបស់រដ្ឋសភានៅពេលនេះគណៈបកក្រមអាចហើយនឹងរដ្ឋសភាដែលបានសម្រេចអនុម័តសេចក្តីព្រាងច្បាប់ស្តីពីហិរញ្ញវត្ថុសម្រាប់ការគ្រប់គ្រងឆ្នាំ2022ឬហៅដោយគ្លីថាច្បាប់ថវិកាជាតិឆ្នាំ2022បានអ្នកនាំពាក្យរដ្ឋសភាលោកលេងពេញឡុងថ្លែងថាលោកមិនចាំគម្រោងចំណូលនិងចំណាយក្នុងសេចក្តីព្រាងច្បាប់ថវិកាជាតិឆ្នាំ2022នោះទេក៏ប៉ុន្តែលោកបញ្ជាក់ថាមិនមានអ្វីកែប្រែឬខ្លឹមសារដែលរដ្ឋាភិបាលបានបញ្ជូននោះឡើយបារតថាភិបាលលោកហ៊ុនសែនគ្រោងចំណាយថវិកាជាតិប្រមាណ 8,500 លានដុល្លារអាមេរិកខណៈចំណូលដែលគ្រោងប្រមូលបានមានជាង 6,300 លានដុល្លារសម្រាប់ឆ្នាំ2022ដើម្បីបង្កប់ការចំណាយរដ្ឋាភិបាលគ្រោងខ្ចីប្រាក់បន្ថែមទៀតពីដៃគូអភិវឌ្ឍជាង 2,200 ដុល្លារជាង 2,200 លានដុល្លារនិងបោះផ្សាយលក់មូលបត្ររដ្ឋជាលើកដំបូងចំនួន300លានដុល្លារបាទនេះបើតាមសេចក្តីព្រាងច្បាប់ដែលគណៈកម្មការដែលគណៈរដ្ឋមន្ត្រីបានអនុម័តកាលពីថ្ងៃទី22ខែតុលាកន្លងទៅមុនពេលបញ្ជូនមករដ្ឋសភាបាទអង្គការសង្គមស៊ីវិលបានស្នើយ៉ាងទទូចដល់រដ្ឋាភិបាលប្រើប្រាស់ថវិកាជាតិនេះឲ្យចំទិសដៅមានប្រសិទ្ធភាពនិងជៀសផុតពីអំពើពុករលួយថវិកាជាតិនេះមានសារៈសំខាន់យ៉ាងខ្លាំងក្នុងការជួយស្ដារស្ថានភាពសេដ្ឋកិច្ចនិងសង្គមរបស់កម្ពុជាដែលប៉ះពាល់ដោយសារវិបត្តិជំងឺ Covid-19បាទលោកលានកញ្ញាជាទីមេត្រីលោកលានកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីសេរីពីរដ្ឋធានី Washington សហរដ្ឋអាមេរិកកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបលើកទី13ដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះបានចាប់ផ្ដើមហើយនៅរសៀលថ្ងៃទី25ខែវិច្ឆិកានេះបាទលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងប្រធានគណៈកម្មការអឺរ៉ុបថ្លែងក្នុងពេលបើកកិច្ចប្រជុំថាក្រោយវិបត្តិនៃជំងឺ Covid-19 នេះការពង្រឹងសេដ្ឋកិច្ចសហប្រតិបត្តិការនិងភាពជាដៃគូរវាងអាស៊ីនិងអឺរ៉ុបកាន់តែមានសារៈសំខាន់បំផុតដើម្បីរក្សាពហុភាគីនិយមដែលរឹងមាំនិងរួមចំណែកធានានូវសន្តិភាពស្ថិរភាពវិបុលភាពនិងការអភិវឌ្ឍរបស់ពិភពលោកបានលោករនីនឹងបានស្ដាប់សេចក្តីរាយការណ៍ពីស្ដារអំពីរឿងនេះនាពេលបន្តិចទៀត
ជាយ៉ាងជាទីមេត្រីប្រជាពលរដ្ឋជាច្រើនអ្នកដែលជាជនជាតិដើមភាគតិចភ្នំរស់នៅខេត្តមណ្ឌលគិរីបានលើកគ្នាតវ៉ាជុំវិញករណីអាជ្ញាធរជំនាញបានចេញប្លង់កម្មសិទ្ធិឬប្លង់រឹងក្នុងតំបន់ដីព្រៃស្រោងអស់ជិត 100 ដំណាងឲ្យបរតរបរលកសានៅភូមិពុត្រែងឃុំដាក់ដាំស្រុកអរៀងបន្តទៀមទាអាជ្ញាធរខេមរដូគរីសឹមគេតតតទៅនឹងករណីអាជ្ញាធរជីបានកម្មសិទ្ធិដីធ្លីនៅក្នុងតំបន់ព្រៃស្រោងដែលមិនមានច្បាប់អ្នកភូមិរកឃើញប្លង់មួយស្លឹកដែលមានត្រានឹងចតលេខាដែលប្រធានមន្ត្រីសុរិយោដីខេមរដូគរីលោកម៉ៃចម្រើនកាលពីខែឧសភាឆ្នាំ2020បង្ហាញពីទីតាំងដីទំហំ80ហិកតាដែលមានឈ្មោះញ៉ាមមវ៉ាន់ឌីជាម្ចាស់កម្មសិទ្ធិដំ
ហ៊ុន80ហិកតាដែលមន្ត្រីជំនាញធ្វើប្លង់កម្មសិទ្ធិប៉ះចំដីព្រៃសហគមន៍ភូមិពូត្រែងដែលមានព្រំប្រទល់ជាប់ឃុំស្រាំពុំស្រុកពេជ្រដាលើពីនេះដីតំបន់នោះមានព្រៃដំណាំព្រៃកប់សំនិងព្រៃអភិរក្សដែលជន់ជាដើមភេតិចសែនប្រេនជារៀងរាល់ឆ្នាំលោកបញ្ជាក់ថាចំហររបស់អ្នកភូមិនឹងបន្តទាមទារដីព្រៃស្រោនេះជាសម្បត្តិរដ្ឋវិញដោយសារពលរដ្ឋបានស្រែកផលជាច្រើនចំនួនមកហើយប្លង់រឹងនៅក្នុងដីហ្នឹងគឺពួកខ្ញុំកំពុងឆ្ងល់ឥឡូវហ្នឹងនៅក្តារព្រៃសោះសុកសុកមកចេញប្លង់រឹងសូមអញ្ញាធម៌ដែលពាក់ព័ន្ធជួយរត់រយុទ្ធធម៌ឲ្យពួកខ្ញុំផងហើយតើពាក់ព័ន្ធនឹងដីតំណខាងនេះគឺដីតំណគឺដីចំការសូមជួយរឿងព្រៃខ្មោចទៅខាងក្រោយពួកគាត់នោះគឺដីព្រៃខ្មោចហើយវិទ្យុអេស៊ីស្រីមិនតន់អាចតតងសុំការបំភ្លឺនេះពីប្រធានមន្ត្រីដែនដីនគររូបនីយកម្មនិងសំណង់ខេមរៈគិរីលោកម៉ៃចម្រើនបានថ្លែងទេនៅថ្ងៃទី25ខែវិច្ឆិកាដោយហៅទូរស័ព្ទចូលទៅគ្មានអ្នកលើកចំណែកអ្នកនាំពាក្យសាលាខេមរៈគិរីលោកស៊ុនសរមនិងអញ្ញាម៉ូវ៉ាន់ឌីវិទ្យុអេស៊ីស្រីក៏មិនតន់អាចតតងបានដែរនៅថ្ងៃដែលនេះឬឯទីប្រឹក្សាម្ដាយសហគមន៍ជួយចាត់ដៃភេតិភ្នងខេមរៈគិរីលោកក្រាងតាឡាដែលចង់កើរឿងនេះឲ្យដឹងថាសហគមន៍មានផលតាមច្បាស់លាស់ដែលបង្ហាញថាដីធ្លីដែលមានកំណត់ក្នុងបានកម្មសិទ្ធិមួយសន្លឹកដែលមានទំហំ80ហិកតាស្ថិតក្នុងតំបន់ព្រៃស្រោងមានដើមឈើធំធំដែលចំការវិជុំនិងតំបន់ជំនឿរបស់អ្នកភូមិលោកចាត់ទុកថាការជីមប្លង់លើដីព្រៃស្រោងនេះជាការខុបខិតគ្នាជាប្រព័ន្ធរួមលប់សម្បត្តិសាធារណៈរបស់រដ្ឋដែលបំពានច្បាប់ដែលទាមទារអាជ្ញាធរត្រួតត្រាទីតោះជលមើនិងអ្នកពាក់ព័ន្ធ80ហិកតាបាទ80ហិកតាហើយអត់មានអនុប្រយោគអីត្រឹមត្រូវទេអត់មានទេគាត់ថាស្ដៅសុំពីអាប្លង់រឹងពីម្ទេសនៅដីនេះគឺទៅលោឡាឲ្យប្រជាពលរដ្ឋជាមួយប្រជាពលរដ្ឋតែម្ដងអញ្ចឹងណាពេលទៅដល់នោះយើងឃើញមែនថាប្រៃឈើឲ្យ2នាក់អប់ក៏មាន3នាក់អប់ក៏មានណាធំធំណាប្រៃឈើនៅជប់អូណាជុំវេលានេះមន្ត្រីពង្រឹងសិទ្ធិអំណាចសហគមន៍មូលដ្ឋាននៃសមាគមអាត6លោកប៉ែមណាមើលឃើញថាការចេញបានកម្មសិទ្ធិលើដីប្រៃសាធារណៈរបស់រដ្ឋនេះឆ្លុះបញ្ចាំងថាជាអំពើពុករលួយហើយបំពានច្បាប់ដែលទាមទារអាជ្ញាធរនៅតុលាការត្រូវមកគភិបបានកម្មសិទ្ធិនេះលោកបញ្ញុលថាដីព្រៃសាធារណៈទំហំចាប់ពី10ហិកតាឡើងទៅមិនអាចក្លាយជាកម្មសិទ្ធិឯកជនបានទេនរណារដ្ឋាភិបាលមិនបានជាអនុក្រឹត្យអនុប្រយោគយើងមិនជឿថាមន្ត្រីដែលអាចចុះបានលើដីព្រៃបាត់ផ្ទៃទេតែជាមានអំពើពុករួយនៅក្នុងហ្នឹងអញ្ចឹងវាអាចធ្វើការស្រាវជ្រាវតទៅទៀតមន្ត្រីសង្គមសវរំនេះបានថែមថាអាជ្ញាធរនៅស្ថាប័នអយ្យការខេមរដូគរីត្រូវស្រាវជ្រាវស៊ីជម្រៅហើយជម្រើមានការទទួលខុសត្រូវចំពោះការធ្វើប្លង់កម្មសិទ្ធិលើដីព្រៃស្រោងឬដីព្រៃអភិរក្សហើយអ្នកទៅនោះត្រូវតែទទួលទោសចំពោះមុខច្បាប់លោកថាតាមគោលនយោបាយចាស់សកម្មភាពថ្មី001ឆ្នាំ2012ដីព្រៃរ៉នមិនអាចលក់ទិញហើយផ្ទេរកម្មសិទ្ធិបានទេលោកបន្តថាករណីនេះគឺជាការរំលោភលើគោលនយោបាយរដ្ឋាភិបាលដែលកំពុងកែបញ្ច្រើននៅខេមរដូគរីខ្ញុំសុនចារថាវិទ្យុអេស៊ីសេរីរាជការពីរដ្ឋធានីវ៉ាស៊ីនតោនបាទលោកនាងកញ្ញាជាទីមេត្រីពាក់ព័ន្ធនឹងបញ្ហាបរិស្ថាននេះដែរសកម្មជនចលនាមេដាធម្មជាតិកាលពីថ្ងៃទី24ខែវិច្ឆិកាទទួលបានពានរង្វាន់ពីអង្គការអន្តរជាតិ Frontline Defender ចំពោះភាពក្លាហាននិងការហ៊ានប្រថុយប្រថានចំពោះគ្រោះថ្នាក់ដើម្បីការពារបរិស្ថាននិងធនធានធម្មជាតិនៅកម្ពុជាបាទពួកគាត់ថាពានរង្វាន់នេះជាការលើកទឹកចិត្តដល់ពួកគាត់និងយុវជនដទៃទៀតឲ្យបន្តសកម្មភាពជួយឆ្លើយរឿងបរិស្ថាននិងធនធានធម្មជាតិកាន់តែខ្លាំងក្លាថែមទៀតបាទពីរដ្ឋធានីវ៉ាស៊ីនតោនលោកមួងណារ៉េតរាយការណ៍ជុំវិញព័ត៌មាននេះក្រុមយុវជនចលនាមេដាធម្មជាតិបង្ហាញអារម្មណ៍ចម្រុះក្រោយទទួលបានពានរង្វាន់អន្តរជាតិនោះពួកគាត់ត្រេកអរលីលំនឹងការសោកស្ដាយពួកគាត់រំភើបចិត្តខ្លាំងព្រោះពួកគាត់មិនរំពឹងទុកថាទទួលបានពានរង្វាន់ជាលក្ខណៈអន្តរជាតិបែបនេះនោះឡើយសមាជិកនៃក្រុមយុវជនចលនាមេដាធម្មជាតិយុវតីសុនរដ្ឋាប្រាប់វិទ្យុអាស៊ីសេរីកាលពីថ្ងៃទី24ខែវិច្ឆិកាថាអ្វីដែលក្រុមយុវជនពួកគាត់បានធ្វើផ
្នែកការពារបរិស្ថាននិងធនធានធម្មជាតិនោះមានការទទួលស្គាល់ជាអន្តរជាតិក៏ប៉ុន្តែកញ្ញាខកចិត្តដែលសកម្មភាពជឿឆ្លាតកិច្ចការសង្គមដើម្បីប្រយោជន៍រួមបែបនេះបែរជាត្រូវអាជ្ញាធរនៃរដ្ឋាភិបាលកម្ពុជាខ្លួនឯងមិនត្រឹមតែមើលរំលងនោះទេក៏ប៉ុន្តែតាមធ្វើទុកបុកម្នេញក្រុមការងាររបស់កញ្ញាឥតស្រាកស្រានថែមទៀតផងត្រកពេលហ្នឹងយើងក៏មានអារម្មណ៍អន់ចិត្តហើយយើងក៏ស្ងាក់ចិត្តហើយនឹងសោកស្ដាយខ្លាំងមែនទែនដែលនៅពេលដែលយើងខំធ្វើការងារទាំងអស់ហ្នឹងយើងបែរជាត្រូវទទួលការចាប់ដាក់ពន្ធនាគារជារង្វាន់របស់សកម្មជនបរិស្ថាននៅក្នុងពន្ធនាគាររយៈពេលដូចគ្នាខ្ញុំខ្លះគាត់ឡើងមួយឆ្នាំជាងហើយពួកខ្ញុំនៅ5ខែបែបហ្នឹងចឹងទៅហើយក៏ទោះបីជាទទួលបានការនៅក្រៅខុំបដិសន្ធប៉ុន្តែមិនមានន័យថាពួកខ្ញុំមានសេរីភាពឡើងវិញទេគឺពួកខ្ញុំស្ថិតក្រោមការតាមដានដ៏តឹងរ៉ឹងក្រមយុវជនចលនាមេដាធម្មជាតិនៃប្រទេសកម្ពុជាស្ថិតនៅក្នុងចំណោមក្រុមសកម្មជនបរិស្ថាននិងសិទ្ធិមនុស្សពីប្រទេសចំនួន6រួមមានកម្ពុជាប៉ាឡេស្ទីនសេរ៉ាលេអូនបេឡារុសព័រទុយហ្គាល់និងប្រទេសប្រេស៊ីលដែលជាអ្នកទទួលបានពានរង្វាន់សកម្មជនជួរមុខពីអង្គការអន្តរជាតិការពារសកម្មជន Frontline Defenders ដែលមានមូលដ្ឋាននៅទីក្រុង Dublin ប្រទេសអៀរឡង់ពិធីប្រគល់រង្វាន់នេះធ្វើឡើងតាមប្រព័ន្ធ VDO ពានរង្វាន់សកម្មជនជួរមុខនេះត្រូវបានបង្កើតឡើងនៅក្នុងឆ្នាំ2005ដើម្បីទទួលស្គាល់កិច្ចការរបស់សកម្មជនបរិស្ថានសង្គមនិងសិទ្ធិមនុស្សដែលក្លាហានហ៊ានចូលរួមសកម្មភាពលើកកម្ពស់នឹងការពារបរិស្ថានធនធានធម្មជាតិនិងសិទ្ធិមនុស្សបើទោះបីជាដឹងថាកិច្ចការនេះធ្វើឲ្យមានគ្រោះថ្នាក់ខ្លាំងដល់ខ្លួនយ៉ាងណាក៏ដោយសមាជិកនៃក្រុមយុវជនចលនាមេដាធម្មជាតិមួយរូបទៀតចាត់ទុកពានរង្វាន់នេះជាសក្ខីភាពបញ្ជាក់ថាការងារដែលពួកគាត់ធ្វើកន្លងមកគឺត្រឹមត្រូវនិងមិនខុសច្បាប់យុវជនលីចន្ទរាវុធដែលទើបចេញពីពន្ធនាគារប្រាប់វិទ្យុអាស៊ីសេរីថាសកលលោកទទួលស្គាល់និងឲ្យតម្លៃការងាររបស់ក្រុមការងាររបស់លោកលោកថាពានរង្វាន់នេះគឺក្រុមលោកទទួលនៅក្នុងនាមប្រជាប្រដ្ឋខ្មែរជាច្រើនអ្នកផ្សេងទៀតដែលតស៊ូផ្នែកបរិស្ថាននិងធនធានធម្មជាតិនៅកម្ពុជារង្វាន់នេះលោកថាជាការលើកទឹកចិត្តដល់សកម្មជនទាំងអស់មិនខុសពីសមាជិកក្រុមចលនាមេដាធម្មជាតិកញ្ញាសុនរដ្ឋាលោកលីចន្ទរាវុធខកចិត្តនឹងអាជ្ញាធរកម្ពុជាដែលជាម៉ែឪតែបែរជាមិនលើកទឹកចិត្តក្រុមយុវជនឲ្យនាំគ្នាចូលរួមជួយឆ្លាតកិច្ចការនេះតែបែរជាតាមយាយីធ្វើបាបពួកគាត់ទៅវិញមើលពានរង្វាន់ហ្នឹងគេឃើញថាវាជាពានរង្វាន់ដែលចាញ់ពីប្រទេសដែលគេកាន់លទ្ធិប្រជាធិបតេយ្យហើយគេជាប្រទេសមួយដែលគេផ្ដល់តម្លៃទៅដល់ប្រជាពលរដ្ឋផ្ដល់តម្លៃសកលទៅដល់មនុស្សដែលមនុស្សគ្រប់គ្នាមានសិទ្ធិស្មើគ្នាហើយគេទទួលស្គាល់ការលះបង់របស់មនុស្សមិនថាតាមតាប្រទេសរបស់ខ្លួនឯងបើថាទូទាំងសកលលោកថាបើយើងប្រៀបធៀបទៅក្នុងប្រទេសយើងវិញយើងឃើញថាប្រជាធិបតេយ្យរបស់យើងហ្នឹងវាហាក់ដូចជាដើរថយក្រោយហើយយើងកំពុងតែស្ថិតនៅក្នុងរបបមួយដែលវាមានលក្ខណៈផ្ដាច់ការសិទ្ធិសេរីភាពយើងតែបានគេរដ្ឋបတ်តែខ្ញុំជឿថាប្រជាពលរដ្ឋខ្មែរគាត់នឹងផ្ដល់តម្លៃនៅពេលគាត់បានដឹងអំពីព័ត៌មានថាយើងទទួលបានពានរង្វាន់ហ្នឹងភ្លាមក្រោយដំណឹងនៃការផ្ដល់ពានរង្វាន់នេះចេញភ្លាមប្រជាពលរដ្ឋខ្មែរជាច្រើនបានផ្ញើសារអបអរសាទរចែករំលែកព័ត៌មានតាមបណ្ដាញសង្គមយ៉ាងផុលផុលជាមួយគ្នានេះមន្ត្រីអង្គការសហប្រជាជាតិក៏បានផ្ញើសារអបអរសាទរក្រុមយុវជននៃចលនាមេដាធម្មជាតិទាំងនេះភ្លាមដែរអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកផ្នែកសិទ្ធិមនុស្សប្រចាំនៅកម្ពុជាលោកវិទិតមន្តបនសរសេរសារលើទំព័រ Facebook របស់លោកដោយលោកសូមអបអរសាទរដល់ចលនាមេដាធម្មជាតិកម្ពុជាចំពោះការទទួលស្គាល់ជាសកលដ៏សំខាន់នេះលោកបន្តថាការការពារបរិស្ថានគឺជាតម្រូវការដ៏ចាំបាច់បំផុតមួយនៅក្នុងពិភពលោកនាពេលបច្ចុប្បន្ននេះដូចដែលត្រូវបានទទួលស្គាល់កាលពីខែមុនតាមរយៈសេចក្តីសម្រេចរបស់ក្រុមប្រឹក្សាសិទ្ធិមនុស្សលេខ 48/13 លោកថាការការពារបរិស្ថានមានទំនាក់ទំនងគ្នាយ៉ាងជិតស្និទ្ធទៅនឹងការអំពាវនាវឲ្យមានសន្តិភាពសិទ្ធិមនុស្សប្រជាធិបតេយ្យនិងការអភិវឌ្ឍប្រកបដោយចីរភាពវិទ្យុអាស៊ីសេរីមិនទាន់អាចសុំការយល់ឃើញពីអ្នកនាំពាក្យក្រសួងបរិស្ថានលោកនេតភក្ត្រានិងប្រធានអង្គភាពអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានជំរឿងនេះបាននៅឡើយទេកាលពីថ្ងៃទី24ខែវិច្ឆិកាបើទោះបីជាយ៉ាងនេះក្តីសមាជិកក្រុមយុវជនចលនាមេដាធម្មជាតិទាំងនេះអំពាវនាវឲ្យរដ្ឋាភិបាលកម្ពុជានិងមន្ត្រីស្ថាប័នពាក់ព័ន្ធទាំងអស់ផ្លាស់ប្តូរឥរិយាបថនិងងាកមកចេះគិតគូរយកចិត្តទុកដាក់ឲ្យតម្លៃនិងលើកទឹកចិត្តដល់សកម្មជនសង្គមទាំងអស់ដើម្បីរួមសហការជាមួយគ្នាការពារបរិស្ថាននិងធនធានធម្មជាតិឲ្យគង់វង្សបើសិនជាប្រជាជនយើងចាប់ផ្ដើមនូវភាពប្រើប្រាស់សិទ្ធិរបស់ខ្លួនក្នុងការការពារបរិស្ថានខ្ញុំគិតថាការធ្វើទុកបុកម្នេញទៅលើសកម្មជនបរិស្ថាននឹងថយចុះទៅដោយសារតែយើងរួមគ្នា
ការពារគ្នាទៅវិញទៅមកប៉ុន្តែបើសិនជាមានតែយុវជនតែ2-3អ្នកអញ្ចឹងទៅខ្ញុំគិតថាគេងាយស្រួលនឹងបង្ក្រាបដូច្នេះខ្ញុំគិតថាយុវជននៅតែអាចចូលរួមធ្វើសកម្មភាពការពារបរិស្ថានរបស់ខ្លួនបានដោយភាពក្លាហានហើយនិងភាពវៃឆ្លាតរបស់ខ្លួនជាសំណងពោឬក៏សារពីខ្ញុំទៅចង់ឲ្យអ្នកទាំងអស់គ្នាមើលឃើញពីផលប្រយោជន៍រួមហើយងាកមកការពារផលប្រយោជន៍រួមនឹងទាំងអស់គ្នាដើម្បីកូនចៅជំនាន់ក្រោយជាមួយគ្នានេះពួកគាត់អំពាវនាវដល់យុវជនខ្មែរទាំងអស់រួមគ្នាយកចំណេះដឹងនិងជំនាញដែលបានរៀនសូត្រពីសាលាមកចូលរួមកិច្ចការទាំងនេះព្រោះយុវជនជាម្ចាស់វាសនាម្ចាស់ប្រទេសដែលមានសិទ្ធិជួយឆ្លាតកិច្ចការការពារបរិស្ថាននិងធនធានធម្មជាតិនេះពួកគាត់បន្តប្រាជ្ញាថានឹងបន្តធ្វើសកម្មភាពសង្គមនេះតទៅទៀតដោយមិនរាថយឡើយខ្ញុំបាទមុងណារ៉េត With you Azisari ប្រធានី Washington បាទលោកដានីកញ្ញាជាទីមេត្រីពាក់ព័ន្ធនឹងការទទួលបានពានរង្វាន់ផ្នែកខាងបរិស្ថានពីអង្គការអន្តរជាតិនេះនៅពេលបន្តិចទៀតនេះយើងនឹងអញ្ជើញក្រុមយុវជនចលនាមេដាធម្មជាតិមាន2រូបគឺមានកញ្ញាភូនកែរស្មីនិងលោកលីចន្ទរាវុធដើម្បីមកផ្តល់បទសម្ភាសន៍ជុំវិញរឿងទទួលបានពានរង្វាន់នេះនៅពេលបន្តិចទៀតនេះសូមអញ្ជើញអស់លោកលានាងកុំភ្លេចរង់ចាំតាមដានទស្សនាកិច្ចសម្ភាសន៍នេះកុំបីខានបាទសូមអរគុណបាទលោកដានៀងកញ្ញាជាទីមេត្រីលោកដានៀងកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីសរីពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកបាទងាកទៅឯខេត្តបាត់ដំបងនៅវិញបាទអាណាព្យាបាលជាច្រើនគ្រួសាររស់នៅលើផ្ទះបណ្ដែតទឹកក្នុងភូមិបាក់ព្រាខេត្តបាត់ដំបងបានបង្ខំចិត្តឈប់ឲ្យកូនកូនបន្តការសិក្សាដោយសារមុខរបរនេសាទត្រីនេះបានធ្លាក់ចុះបាទសូមទស្សនាសេចក្តីរាយការណ៍របស់អ្នកស្រីសុជីវីជុំវិញព័ត៌មាននេះអាណាព្យាបាលជាច្រើនគ្រួសាររស់នៅផ្ទះបណ្ដែតទឹកក្នុងភូមិបាក់ព្រានៃខេត្តបាត់ដំបងបានបង្ខំចិត្តឈប់ឲ្យកូនកូនបន្តការសិក្សាដោយសារតែមុខរបរនេសាទត្រីធ្លាក់ចុះធ្វើឲ្យពួកគេគ្មានលទ្ធភាពអាចផ្គត់ផ្គង់កូនបានទៅរៀនលោកស្រីម៉ៅយិតរស់នៅភូមិបាក់ព្រាឃុំព្រៃចាស់ស្រុកឯកភ្នំថាលោកស្រីជួបការលំបាកច្រើនដោយសារតែរកត្រីមិនបានស្រាប់យកទៅលក់ដើម្បីផ្គត់ផ្គង់គ្រួសារដូចមុនលោកស្រីថាក្មេងៗនឹងឈប់រៀនកាន់តែច្រើនរួមទាំងកូនរបស់លោកស្រីផងដែរតើកូនរៀនណាចង់ឲ្យឈប់តើកូនរៀនអូនគឺមានលុយតើឲ្យរៀនទៅយើងមានតរេះទៅរស់ស៊ីវាស្រួលតើអត់តរេះយ៉ាប់បើមួយអើយថ្ងៃចង់ឲ្យតើកូនរៀនដល់ពេលថាមើលទៅវាពីមុនមកមានលុយចាយយើងទៅចាំមានចិត្តចង់រៀនដល់ពេលអត់លុយចាយទៅឃើញម៉ែអត់ឪពុកអត់នឹងមានលុយទៅរៀនស្ត្រីវ័យ50ឆ្នាំរូបនេះបន្តថាលោកស្រីមានកូន5នាក់ក្នុងនោះ4នាក់បានបោះបង់ការសិក្សាហើយនៅសល់តែកូនពៅម្នាក់កំពុងរៀននៅថ្នាក់ទី2លោកស្រីបន្ថែមថាកូនដែលកំពុងរៀននេះក៏មិនដឹងថាអាចបន្តដល់ថ្នាក់ទីប៉ុន្មាននោះទេគឺមើលទៅតាមលទ្ធភាពជាក់ស្ដែងប្រជាពលរដ្ឋរស់នៅតំបន់ផ្ទះបណ្ដែតទឹកនេះភ្នាក់ងារមិនសូវបានលើកទឹកចិត្តកូនឲ្យទៅរៀនទេដោយសារតែជីវភាពខ្វះខាតម្យ៉ាងទៀតមុខរបរនេសាទក៏ត្រូវការកម្លាំងពលកម្មច្រើនជាងមុនដែលតម្រូវឲ្យកុមារដែលមានអាយុពី14ទៅ15ឆ្នាំត្រូវទៅនេសាទជាមួយឪពុកម្ដាយបញ្ហាទាំងនេះធ្វើឲ្យពួកគេមានការនឿយណាយពីការរៀនសូត្រកាន់តែខ្លាំងពរដ្ឋម្នាក់ទៀតលោកស្រីណលប៉ាយបានរស់នៅលើផ្ទះបណ្ដែតទឹកអស់រយៈពេលជាង20ឆ្នាំលោកស្រីបានប្ដីជាអ្នកនេសាទនៅភូមិបាក់ព្រាកូនរបស់លោកស្រីទាំង5នាក់បានឈប់រៀនត្រឹមថ្នាក់ទី3និងថ្នាក់ទី4ដោយសារតែជីវភាពខ្វះខាតលោកស្រីថាជីវភាពគ្រួសាររបស់លោកស្រីពឹងផ្អែកទាំងស្រុងទៅលើការនេសាទត្រីព្រោះមិនមានដីស្រែបើឡើងទៅនៅថាឲ្យកូននៅសិក្សាយើងអត់មានអីអង្គរមហោដឹងយើងមានអីបានទៅរោឲ្យកូនហូបបើបើកូនឈប់រៀនចេះតែនាំកូនទៅស៊ីឈ្នួលគេទៅរោទៅបានបដោះមកពេលមកពេលទៅបានព្រឹកស៊ីព្រឹកបានល្ងាចស៊ីល្ងាចអញ្ចឹងទៅបើសិនគេឲ្យកូននៅសិក្សាសិក្សាយើងអត់មានលុយតទៅមុខទៀតអញ្ចឹងហើយតទៅឲ្យកូនឆោតនៅភូមិបាក់ព្រាមានពលរដ្ឋរស់នៅជាង500គ្រួសារគ្រួសារដែលមានលទ្ធភាពឲ្យកូនបន្តការសិក្សាដល់វិទ្យាល័យគឺមានតិចតួចណាស់នាយិកាអនុវិទ្យាល័យព្រៃចាស់អ្នកស្រីចក់សុគន្ធមើលឃើញថាសិស្សភាគច្រើនឈប់រៀនត្រឹមថ្នាក់ទី7ដោយសារតែអាណាព្យាបាលបង្ខំចិត្តឲ្យឈប់រៀនព្រោះជីវភាពខ្វះខាត
ស្ថានភាពសពថ្ងៃនេះនិយាយរួមទៅអ្នកតំបន់ទលេសាបគឺជីវភាពគាត់ពឹងទៅលើរបរនេសាទត្រីហើយឆ្នាំនេះជាក់ស្ដែងដូចគាត់ឃើញហ្នឹងទឹកអត់មានតាមណាទឹកអត់មានទឹកអត់សូវលិចដីហ្នឹងវាអត់សូវមានត្រីអញ្ចឹងគឺសោះក៏អត់សូវមានដែរបញ្ហាដែលខ្ញុំសង្ឃឹមថាសោះខ្ញុំបានមករៀនលុះត្រាតែទឹកហ្នឹងវាមានច្រើនបានសោះសម្បូរអ្នកស្រីចកសុគន្ធកំពុងសហការជាមួយនឹងអង្គការក្រៅរដ្ឋាភិបាលមួយចំនួនដែលគាំទ្រដល់ការសិក្សារបស់កុមារនៅតាមទន្លេសាបអ្នកស្រីថាបច្ចុប្បន្នមានសិស្សជាង90នាក់កំពុងសិក្សាក្នុងថ្នាក់អនុវិទ្យាល័យប៉ុន្តែអ្នកស្រីសង្ឃឹមតែទួចណាស់ថាពួកគេអាចបន្តការសិក្សាដល់វិទ្យាល័យក្រុមប្រឹក្សាឃុំព្រៃចាស់លោកអុយណារងបញ្ជាក់ថាបញ្ហាសិស្សបោះបង់ការសិក្សានេះគឺបណ្ដាលមកពីបញ្ហាជំងឺ COVID-19 ផងដែរព្រោះសិស្សភាគច្រើនមិនបានរៀនដិតដល់និងចំណូលតាមគ្រួសារធ្លាក់ចុះលោកថាអាជ្ញាធរមូលដ្ឋានរងចាំមើលវិធានការរបស់រដ្ឋាភិបាលនិងភ្ញៀវទេសចរនៅពេលជំងឺ COVID-19 បានធូរស្រាលគឺបើសិនជា COVID ធ្លាក់ចុះមានទេសចរអីចូលអីមកអីដើម្បីឆ្លងកាត់ពីព្រោះតំបន់ខ្ញុំនេះក៏មានទេសចរដែរហើយការទេសចរមកគាត់ពួកគាត់ក៏នេសាទការលក់ដូរលក់អីក៏វាបានថ្លៃដែរហើយត្រីក៏មានលំហចេញទៅក្រៅប្រទេសក្រៅអីក៏ទៅក៏ពួកគាត់ក៏មានអាតំណស្រ័យដែលធូរស្រាលក្នុងជីវភាពរបស់គាត់អ្នកភូមិលើកឡើងថាកាលពីប្រហែលឆ្នាំមុនគឺនៅពេលដែលសម្បូរត្រីពួកគេអាចរកប្រាក់បានពី100,000រៀលទៅ200,000រៀលនៅក្នុងមួយថ្ងៃប៉ុន្តែពេលនេះមួយថ្ងៃពួកគាត់រកមិនបាន100,000រៀលផងស្របគ្នានេះអ្នកភូមិខ្លះបានដើរឬខ្ចងយកទៅលក់ក្នុង1គីឡូបានពី1000រៀលទៅ1500រៀលដើម្បីបានថវិកាខ្លះផ្គត់ផ្គង់គ្រួសារតែធ្វើឲ្យពួកគាត់ពិបាកសម្រេចចិត្តឲ្យកូនកូនរបស់គាត់អាចបន្តការសិក្សាបានថ្នាក់ខ្ពស់នាងខ្ញុំសូជីវីវិទ្យុអាស៊ីសេរីភិរដ្ឋនី Washingtonបាទលោកនាងកញ្ញាជាទីមេត្រីលោកនាងកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុអសីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកបាទក្រៅពីលោកនាងតាមស្ដាប់ការផ្សាយរបស់យើងតាមបណ្ដាញសង្គម YouTube និង Facebook នោះលោកនាងក៏អាចតាមដានស្ដាប់ការផ្សាយរបស់យើងតាមរយៈវិទ្យុរលកថេរការខ្លីឬហៅថា Shortwave តាមកម្រិតនិងកម្ពស់ទៅតទៅនេះបាទពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកថេរការខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង11850 kHz ស្មើនឹងកម្ពស់25ម៉ែត្របាទនៅពេលជប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង15155 kHz ស្មើនឹងកម្ពស់20ម៉ែត្របាទសូមអរគុណបាទលោកដានីកញ្ញាជាទីមេត្រីកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបលើកទី13ហៅថាអាស៊ឹមដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះបានចាប់ផ្ដើមហើយនៅរសៀលថ្ងៃទី25ខែវិច្ឆិកានេះបាទលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងប្រធានគណៈកម្មការអឺរ៉ុបថ្លែងក្នុងពេលបើកកិច្ចប្រជុំថាក្រោយវិបត្តិជំងឺ COVID-19 ការពង្រឹងកិច្ចសហប្រតិបត្តិការនិងភាពជាដៃគូរវាងអាស៊ីនិងអឺរ៉ុបកាន់តែមានសារៈសំខាន់បំផុតដើម្បីរក្សាពហុភាគីនិយមដែលរឹងមាំនិងរួមចំណែកធានានូវសន្តិភាពស្ថិរភាពវិបុលភាពនិងការអភិវឌ្ឍរបស់ពិភពលោកបាទរដ្ឋធានីវ៉ាស៊ីនតោនអ្នកស្រីសុជីវីរាយការណ៍ជុំវិញព័ត៌មាននេះកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបលើកទី13ដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះនេះមានមេដឹកនាំកំពូលនៃប្រទេសតំបន់អាស៊ីនិងអឺរ៉ុបចំនួន51ចូលរួមប៉ុន្តែមិនឃើញមានវត្តមានរបស់មេដឹកនាំរដ្ឋប្រហារយោធាភូមាឬមីយ៉ាន់ម៉ាលោកមីនអុងឡាំងចូលរួមនោះទេមូលបត្រសម្រាប់ការជជែកពិភាក្សាក្នុងកិច្ចប្រជុំកំពូលនេះគឺផ្ដោតទៅលើការពង្រឹងពហុភាគីនិយមដើម្បីកំណើនរួមគ្នាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថ្លែងបើកកិច្ចប្រជុំថាកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបនេះគឺជាឱកាសដ៏ទាន់ពេលមួយសម្រាប់ថ្នាក់ដឹកនាំប្រទេសអាស៊ីនិងអឺរ៉ុបបញ្ជាក់ជាថ្មីពីសារៈសំខាន់នៃភាពជាដៃគូនិងកិច្ចសហប្រតិបត្តិការក្នុងការចូលរួមដោះស្រាយបញ្ហាតំបន់និងសកលដែលជាក្តីបារម្ភរួមគ្នា
គោលបំណងសំខាន់នៃកិច្ចប្រជុំកំពូលរបស់យើងគឺ1ធ្វើឲ្យកាន់តែស៊ីជម្រៅនៃការតភ្ជាប់អន្តរជាតិបន្ទាប់ដើម្បីការអភិវឌ្ឍប្រកបដោយចីរភាពបរិយាបន្ននិងកំណើនរួមគ្នាទី2លើកស្ទួយភាពជាដៃគូអន្តរជាតិបន្ទាប់ដើម្បីអភិបាលកិច្ចសកលទី3លើកកំពស់ប្រសិទ្ធភាពនៃប្រព័ន្ធពហុភាគីផ្នែកលើវិធានរបស់ច្បាប់ទី4ទាញអត្ថប្រយោជន៍ពីនវានុវត្តន៍ការតភ្ជាប់ឌីជីថលនិងបដិវត្តន៍ឧស្សាហកម្ម4.0 ទី5ពង្រឹងភាពលេចធ្លោនិងភាពពាក់ព័ន្ធរបស់អាស៊ាននិងទី6ដោះស្រាយបញ្ហាពហុវិស័យនានាជាការប្រែប្រួលអាកាសធាតុភាពក្រីក្រការលើកកម្ពស់សិទ្ធិអំណាចស្ត្រីជាមួយគ្នានេះប្រធានក្រុមប្រឹក្សាអឺរ៉ុបនិងជាអ្នកសម្របសម្រួលប្រចាំតំបន់អឺរ៉ុបលោក Charles Michel ថ្លែងសន្ទរកថាតាមរយៈអ្នកបកប្រែថាកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបលើកទី13នេះគឺជាឱកាសល្អបំផុតដើម្បីពិនិត្យអ្វីដែលសម្រេចបាននិងកំណត់ទិសដៅទៅអនាគតលោកបន្តថាកិច្ចប្រជុំនេះគឺជាវេទិកាតែមួយគត់សម្រាប់ការសន្ទនានយោបាយសម្រាប់ទាំងអស់គ្នានិងជាកន្លែងបង្កើតពហុភាគីនិយមនិងស្ដារជាសកលឡើងវិញក្រោយការរងផលប៉ះពាល់ពីវិបត្តិជំងឺ COVID-19សសរស្តម្ភនៃសកម្មភាពរបស់ EU គឺត្រូវបញ្ញាចិត្តក្នុងការធានានូវសេរីភាពជាមូលដ្ឋាននៅដៃគូអាស៊ីជាច្រើនចែកចំណែកទស្សនៈរបស់យើងនិងកំណត់នៅអនាគតនយោបាយនិងការការពារយើងជឿជាក់នៅសន្តិភាពអន្តរជាតិដែលបើកចំហនិងបាយលើច្បាប់ហើយនឹងធ្វើការរួមគ្នាអឺរ៉ុបគឺគោរពនៅដៃគូស្មោះត្រង់ហើយយើងត្រៀមខ្លួនជាស្រេចក្នុងការធ្វើស៊ីជម្រៅនៅដំណាក់តំណងហើយអ្នកទាំងអស់គ្នាដើម្បីផលប្រយោជន៍ប្រជាពលរដ្ឋរបស់យើងទាំងអស់គ្នាសូមអរគុណជាមួយគ្នានេះដែរប្រធានគណៈកម្មការអឺរ៉ុបអ្នកស្រីអឺសូឡាវុនដឺលីយ៉ែនសង្ឃឹមថាកិច្ចប្រជុំនេះនឹងជួយកសាងឡើងវិញនៅពិភពលោកមួយដែលមានសមភាពកាន់តែធំជាងមុននិងពង្រីកពហុភាគីនិយមអ្នកស្រីបញ្ជាក់ហេតុថាអាស៊ីនិងអឺរ៉ុបមានចំណងតាក់ទងគ្នាយ៉ាងជិតស្និទ្ធនិងមានទំនួនយ៉ាងខ្លាំងនៅក្នុងពិភពលោកព្រោះថាទំហំពាណិជ្ជកម្មរវាងតំបន់ទាំងនេះគឺធំជាងតំបន់ផ្សេងៗនៅលើពិភពលោកហើយអឺរ៉ុបគឺជាអ្នកវិនិយោគដ៏ធំនៅក្នុងតំបន់អាស៊ីកិច្ចប្រជុំកំពូលនេះគឺជាឱកាសដើម្បីពង្រឹងកិច្ចសហប្រតិការលើកិច្ចសារផ្សេងផ្សេងសម្រាប់វិបុលភាពនិងសន្តិសុខនៅក្នុងតំបន់របស់យើងនៅតំបន់ផ្សេងទៀតដូច្នេះខ្ញុំសង្ឃឹមថានឹងរងចាំពិភាក្សាក្នុងរយៈពេល2ថ្ងៃនេះសហភាពអឺរ៉ុបនឹងគ្រប់ទៅតាមប្រព័ន្ធដែលផ្អែកទៅលើវិធានច្បាប់ហើយអាស៊ានអាស៊ីមគឺជាតំបន់សំខាន់នៃការការពារនេះហើយយើងស្វែងរកអ្វីដែលការជឿបែកគ្នារវាងនយោបាយ politics ហើយនៅក្នុងការចូលរួមរបស់យើងនៅក្នុង Indo-Pacific បន្ទាប់ពីថ្លែងសន្ទរកថាបើកកិច្ចប្រជុំហើយក្រុមមេដឹកនាំទាំងនេះក៏បន្តប្រជុំបិទទ្វារដោយមិនមានការផ្សព្វផ្សាយផ្ទាល់ជាសាធារណៈនោះទេក្រសួងការបរទេសកម្ពុជាក៏មិនទាន់ចេញសេចក្តីប្រកាសព័ត៌មានអំពីខ្លឹមសារលម្អិតនៃកិច្ចប្រជុំនេះដែរខណៈកិច្ចប្រជុំនឹងបន្តធ្វើមួយថ្ងៃទៀតគឺនៅថ្ងៃទី26ខែវិច្ឆិកាតើតើនឹងកិច្ចប្រជុំនេះអ្នកវិភាគនយោបាយលោកកឹមសុខថ្លែងថាអ្វីត្បិតតែលោកហ៊ុនសែនលើកឡើងពីការពង្រឹងពហុភាគីនិយមក្តីក៏មេដឹកនាំរដ្ឋាភិបាលឯកបៈរូបនេះមិនបានលើកឡើងពីលក្ខខណ្ឌអ្វីខ្លះនោះទេលោកយល់ថាដើម្បីពង្រឹងភាពជាដៃគូនឹងកិច្ចសហប្រតិបត្តិការរវាងអាស៊ីនិងអឺរ៉ុបនោះគឺសហភាពអឺរ៉ុបប្រកាសជាទាមទារឲ្យកម្ពុជាស្ដារប្រជាធិបតេយ្យនិងសិទ្ធិមនុស្សឡើងវិញព្រមទាំងលើកឡើងពីសន្តិសុខនៅក្នុងតំបន់ជាពិសេសតកតងនឹងការសង្ស័យរឿងមូលដ្ឋានតបចិននៅកម្ពុជាចង់ឬមិនចង់តកតងនៅកម្ពុជា GSP និង EBA ដែលជាប្រព័ន្ធអនុគ្រោះពន្ធរបស់អាមេរិកហើយនិងអឺរ៉ុបហ្នឹងរួមវិភាគធានធំណាស់នៅក្នុងការជំនួយនៃសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជាដែលក៏ជាកំណើនរួមរបស់អាស៊ីអឺរ៉ុបដែរហើយទី2គឺជាគោលការណ៍រួមរបស់អាស៊ីអឺរ៉ុបដោយប្រធានសហភាពអឺរ៉ុបនិយាយចឹងតម្លាភាពការទុកចិត្តការគោរពសិទ្ធិមនុស្សជាមូលដ្ឋានហើយចំណុចជាអតិភិបសំខាន់បំផុតសម្រាប់កម្ពុជាចង់មិនចង់សហគមន៍អន្តរជាតិគេបារម្ភអំពីការបោះឆ្នោតមិនត្រឹមត្រូវនៅឆ្នាំ2022និងឆ្នាំ2023ដូច្នេះមិនផុតពីគេត្រូវលើកយកចំណុចហ្នឹងមកនិយាយនៅក្នុងកិច្ចប្រជុំបិទទ្វារទេនៅមុនកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបនេះអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch បានអំពាវនាវដល់សហភាពអឺរ៉ុបនិងរដ្ឋជាសមាជិកនៅតំបន់នេះឲ្យថ្កោលទោសរដ្ឋាភិបាលកម្ពុជាឲ្យបានខ្លាំងក្លាចំពោះការដែលកម្ពុជាមិនព្រមអើពើដោះស្រាយបញ្ហាសិទ្ធិមនុស្សឲ្យស្របតាមកាតព្វកិច្ចរបស់ខ្លួនក្រោមច្បាប់អន្តរជាតិអង្គការ Human Rights Watch គូបញ្ជាក់ថាសហភាពអឺរ៉ុបនិងរដ្ឋជាសមាជិកគួរតែលើកយកបញ្ហាសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យធ្វើជារបៀបវិរៈស្នូលនៅក្នុងកិច្ចសន្ទនារវាងសហភាពអឺរ៉ុបនិងតំបន់អាស៊ីអាគ្នេយ៍អង្គការនេះបានរំលឹកឡើងវិញពីការដែលសហភាពអឺរ៉ុបបានដកហូតប្រព័ន្ធអនុគ្រោះពន្ធ EBA 20% ពីកម្ពុជាដោយសារតែរកឃើញថាមានការរំលោភបំពានសិទ្ធិមនុស្សធ្ងន់ធ្ងរជាប្រព័ន្ធ
ក្រោយការរំលាយគណៈបកសង្គ្រោះជាតិកាលពីចុងឆ្នាំ2017អង្គការ Human Rights Watch ពន្យល់ថាការលើកឡើងពីបញ្ហានេះមកធ្វើជារបៀបវិរៈមិនមែនជាអ្វីដែលលោកហ៊ុនសែនចង់ឃើញនោះទេប៉ុន្តែក្រោយពីលោកបានដឹកនាំបែបប្រជាអរិយៈពេល36ឆ្នាំមកការថ្កោលទោសជំវិញបញ្ហាសិទ្ធិមនុស្សនោះគឺជាអ្វីដែលលោកហ៊ុនសែនសមនឹងទទួលបាននាងខ្ញុំសុជីវីវិទ្យុអាស៊ីសេរីពីរដ្ឋធានី Washingtonបាទលោកលោកស្រីកញ្ញាជាទីមេត្រីពាក់ព័ន្ធនឹងកិច្ចប្រជុំអាស៊ានលើកទី13ដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះលើកដំបូងនេះដែរបាទយើងបានអញ្ជើញលោកវ៉ាន់ប៊ូណាលោកវ៉ាន់ប៊ូណាគឺជាអ្នកសិក្សាស្រាវជ្រាវនៅវិទ្យាស្ថានខ្មែរសម្រាប់សហប្រតិបត្តិការនិងសន្តិភាពដើម្បីឲ្យលោកបានមកជម្រាបជូនលោកលោកស្រីបន្ថែមទៀតជំវិញព្រឹត្តិការណ៍នៃកិច្ចប្រជុំអាស៊ានលើកទី1ហើយលើកទី13ដែលកម្ពុជាជាម្ចាស់ផ្ទះនៅពេលនេះបាទខ្ញុំសូមជម្រាបសួរលោកវ៉ាន់ប៊ូណាពីចម្ងាយបាទបាទសូមជម្រាបសួរលោកសេងបណ្ឌិតក៏ដូចជាប្រិមត្តអ្នកស្ដាប់អាស៊ីសេរីទាំងអស់ជាទីមេត្រីផងបាទបាទអរគុណប៉ុណ្ណាតើមានការសង្កេតឃើញយ៉ាងម៉េចដែរចំពោះកិច្ចប្រជុំអាស៊ានលើកទី13នេះដែលកម្ពុជាធ្វើម្ចាស់ផ្ទះនេះមានប្រព្រឹត្តទៅថ្ងៃទី1នេះតើពិតយើងកិច្ចប្រជុំនេះពីថ្ងៃគឺត្រូវថ្ងៃទី25នេះនិងថ្ងៃទី26ស្អែកទៀតក៏ប៉ុន្តែចាក់ចង់ឲ្យលោកវណ្ណាបង្ហាញអំពីទស្សនវិជ្ជាដំបូងនៃការបើកកិច្ចប្រជុំនេះតើមានអ្វីគួរឲ្យកត់សម្គាល់ទេបាទសូមអរគុណហើយជាបឋមខ្ញុំចង់ឲ្យចាប់អារម្មណ៍តទៅនឹងកិច្ចប្រជុំអាស៊ានទាំងមូលហើយក៏ដូចជាបង្ហាញនៅសាវតាខ្លះៗថាតើអ្វីទៅជាកិច្ចប្រជុំអាស៊ានសម្រាប់អស់លោកអ្នកស្ដាប់ដែលឲ្យលោកបានយល់ពីប្រព័ន្ធក៏ដូចជាសាវតាខ្លះៗផងដែរយើងឃើញថាអាស៊ានបង្កើតឡើងនៅឆ្នាំ1996ហើយដែលវាខ្លាយទៅជាវេទិកាសំខាន់ក្នុងការតភ្ជាប់ទំនាក់ទំនងនិងការលើកកម្ពស់ជាដៃគូរវាងទ្វីបអាស៊ីនិងទ្វីបអឺរ៉ុបហើយបើយើងក៏លើកទៅមើលគោលការណ៍របស់អាស៊ានវាមានដូចជាភាពមិនផ្លូវការមានន័យថាវេទិកាប្រជុំហ្នឹងវាមិនមែនជាវេទិកាបែបផ្លូវការទេរវាងទ្វីបអាស៊ីនិងទ្វីបអឺរ៉ុបហើយវាមានភាពបត់បែនការគ្រប់គ្រងទៅវិញទៅមកនិងដល់ផ្អែកលើស្មារតីកូសុងស៊ីក៏ដូចជាភាពជាដៃគូស្មារតីភាពហើយអ្វីដែលយើងគួរចាប់អារម្មណ៍ផងដែរថាកិច្ចប្រជុំកម្ពុជាអាស៊ាននឹងមានការអញ្ជើញចូលរួមពីប្រមុខរដ្ឋក៏ដូចជាប្រមុខរដ្ឋាភិបាលចំនួន51ប្រទេសមកពីប្រទេសអាស៊ីនិងប្រទេសនៅអឺរ៉ុបផងដែរហើយរួមមានតាមប្រធានគណៈកម្មការអឺរ៉ុបក្រមព្រឹក្សាអឺរ៉ុបក៏ដូចជាអគ្គលេខាធិការអាស៊ានហើយបើសិនជាយើងក៏លើកទៅមើលពីតំណាងអាស៊ាននៅក្នុងជាចំនួនជាប្រជាជនវិញមានន័យថាអាស៊ាននឹងតំណាងឲ្យប្រហែលជា 60% នៃចំនួនប្រជាជននៅក្នុងពិភពលោកសរុបហើយវាតំណាងឲ្យ 55% នៃចំនួនពាណិជ្ជកម្មនៅទូទាំងពិភពលោកផងដែរក៏លើកបើងាកមកមើលសំណួរដែលលោកសេចក្ដីបានសួរថាតើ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 តអវត្តមានមេដឹកនាំយោធារបស់វៀតណាមតែនេះបង្ហាញថាកម្ពុជានៅតែបន្តស្មារតីមួយជាមួយអាស៊ានគឺមិនអញ្ជើញមេដឹកនាំយោធាលោកមីងអងលៀងនឹងមកបញ្ចូលក្នុងវេទិកាកិច្ចប្រជុំអាស៊ីអរ៉ុបនឹងទេហើយនេះជាបង្ហាញពីចំហថាមេដឹកនាំរបស់វៀតណាមចាប់ផ្ដើមឯកាការឯកាឯកាទៅនៅក្នុងវេទិកាតំបន់ក៏ដូចជាអន្តរជាតិផងដែរបាទអានេះជាការចាប់អារម្មណ៍ទី1របស់ខ្ញុំបាទបាទដូចបាទការចាប់អារម្មណ៍មួយដែលទស្សនិកជនអ្នកមហាជនចាំមើលដែរនោះគឺថាដោយលោកប៊ូណាលើកឡើងអញ្ចឹងថាតើក្នុងកិច្ចប្រជុំអាស៊ានលើកទី13នេះមេដឹកនាំភូមាឬក៏វៀតណាមហ្នឹងលោកមីងអ៊ុងលៀងហ្នឹងនឹងបានចូលរួមនៅក្នុងកិច្ចប្រជុំដែរឬទេពីព្រោះប្រទេសនេះកំពុងតែរងការចោទប្រកាន់ថាបានប្រើអំពើហិង្សានិងមានការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរក៏ប៉ុន្តែឥឡូវនេះឃើញច្បាស់ហើយថាប្រទេសនេះមិនបានការអញ្ជើញចូលរួមនៅក្នុងកិច្ចប្រជុំនេះទេក៏ប៉ុន្តែបើងាកមកមើលកម្ពុជាខ្លួនឯងជាអ្នកម្ចាស់ផ្ទះវិញតើខ្លួនកម្ពុជានឹងមានភាពស្អាតស្អំមានការគោរពសិទ្ធិមនុស្សមានការគោរពប្រជាធិបតេយ្យនឹងល្អប្រសើរជាងមីយ៉ាន់ម៉ានឹងប្រមាណដែរទេបាទក្នុងនាមជាម្ចាស់ផ្ទះលោក
បុណាបើសិនជាយើងក៏លែងមកមើលទៅទៅភាពរួមទាក់ទងនឹងបញ្ហាសិទ្ធិមនុស្សប្រជាធិបតេយ្យយើងឃើញថាកម្ពុជាក្រោយពីឆ្នាំ2017មកគេមានការដូចជាមានការរំលាយគណៈបកប្រឆាំងមានការចាប់សកម្មជនអីហ្នឹងវាសបញ្ជាក់ឃើញថាលទ្ធិប្រជាធិបតេយ្យក៏ដូចជាបញ្ហានៅសិទ្ធិមនុស្សកម្ពុជាកំពុងតែធ្លាក់ចុះផងដែរប៉ុន្តែបើសិនជាយើងប្រៀបធៀបទៅលើបញ្ហាជាមួយមីយ៉ាន់ម៉ាដោយសារមីយ៉ាន់ម៉ារបបយោធាគឺឡើងថាថាដណ្ដើមអំណាចទៅការប្រើកម្លាំងបាយមានន័យថាអ្នកស្រីរដ្ឋាភិបាលអាស្រ័យអង្គសន្តិជាតិឈ្នះឆ្នោតក៏ប៉ុន្តែពួកយោធាមិនព្រមទទួលស្គាល់នៅលទ្ធផលបោះឆ្នោតហើយក៏ព្យាយាមចោទប្រកាន់អ្នកស្រីអង្គសន្តិជាតិក្រុមអ្នកស្រីអង្គសន្តិជាតិថាបានកេងបន្លំអាសន្នលក្ខឆ្នោតអីនេះទៅនេះបើសិនជាយើងប្រៀបធៀបនៅបញ្ហាមីយ៉ាន់ម៉ាមានការប្លន់អំណាចស្ដាច់ដាច់ដោយសារក្រុមអ្នកស្រីអង្គសន្តិជាតិគឺឈ្នះឆ្នោតហើយក៏ប៉ុន្តែបើកម្ពុជាគាត់តែបញ្ហាសិទ្ធិមនុស្សជាតិបតៃនឹងគឺគ្មានអ្នកណាអាចបកកាយបានថាបញ្ហាសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យមិនធ្លាក់ចុះទេក៏ប៉ុន្តែបើសិនជាយើងប្រៀបធៀបពីស្ថានភាពយើងឃើញថាកម្ពុជាមានហាក់មានភាពល្អប្រសើរច្រើនទៅនឹងស្ថានភាពសិទ្ធិមនុស្សលទ្ធិប្រជាធិបតេយ្យនៅមីយ៉ាន់ម៉ាបាទក៏ប៉ុន្តែក៏ឡងមកនេះរដ្ឋាភិបាលកម្ពុជាដែលដឹកនាំដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហ្នឹងក៏មានការចោទប្រកាន់ដូចគ្នាថារដ្ឋាភិបាលហ៊ុនសែនបានដណ្ដើមអំណាចដណ្ដើមសមិទ្ធផលឆ្នោតរបស់គណៈបក្សសង្គ្រោះជាតិកាលពីឆ្នាំ2017កន្លងទៅនោះដែលមានអាសនៈឃុំក្រុមប្រឹក្សាឃុំស្កាត់ស្ទើរកាលានគរនោះហើយនឹងរំលឹកគណៈបក្សសង្គ្រោះជាតិនេះចោទថានេះផងនោះតើបញ្ហានេះលោកបូណាយល់ឃើញមិនដែរបាទអរចំណុចរួមយើងឃើញថាមានទស្សនវិជ្ជាអញ្ចឹងមែនក៏ប៉ុន្តែដោយសារមានគេហៅថាយន្តការបោះឆ្នោតមួយនៅក្នុងឆ្នាំ2018ដោយសារខាងគណៈបកកណ្ដាលអំណាចគេបើទោះបីជាមានការរំលាយគណៈបកប្រឆាំងក៏ប៉ុន្តែគេមានការការអំណាចមួយតាមរយៈការបោះឆ្នោតបើទោះបីជាការបោះឆ្នោតនឹងមានការជំរំចម្រាស់ថាមានមិនមានភាពត្រឹមត្រូវយុត្តិធម៌និងសេរីក៏ដោយក៏ប៉ុន្តែចំមិនចង់ក៏រដ្ឋាភិបាលសពថ្ងៃគឺខាត់ចេញរយៈតាមរយៈការបោះឆ្នោតដែលជាយន្តការមួយនៅក្នុងសង្គមប្រជាធិបតេយ្យបើសិនជាយើងឆ្លប់បញ្ចាំងថាការបោះឆ្នោតនោះត្រឹមត្រូវឬយុត្តិធម៌ប៉ុណ្ណាអានឹងជារឿងដ៏ឡាយមួយទៀតប៉ុន្តែរឿងដែលយើងអាចមើលជាក់ស្ដែងគឺដោយសាររដ្ឋាភិបាលបច្ចុប្បន្នគឺខាត់ចេញរយៈការបោះឆ្នោតដែរបើទោះបីជាការបោះឆ្នោតនោះមិនមានភាពប្រក្រតីឬក៏ត្រឹមត្រូវយុត្តិធម៌មួយណាក៏ដោយប៉ុន្តែបើសិនជាយើងក៏លើកមើលថាកម្ពុជាព្រួយបារម្ភទេមុនប្រជុំកិច្ចប្រជុំកម្ពុជាអាស៊ីអឺរ៉ុបលើកទី13ហ្នឹងដែលកម្ពុជាធ្វើជាប្រទេសម្ចាស់ផ្ទះយើងឃើញថាបើសិនជាយើងមើលឲ្យលម្អិតមែនទែនឃើញកម្ពុជាមុនកិច្ចប្រជុំ2ថ្ងៃកម្ពុជាបានរដ្ឋាភិបាលកម្ពុជាបានដោះលែងអ្នកទស្សនយោបាយសកម្មជនបដិឋានចំនួន26នាក់មុនកិច្ចប្រជុំអាស៊ីមដែលកើតឡើងហ្នឹងនេះក៏វាជាសញ្ញាបង្ហាញថាកម្ពុជាយល់ឃើញថាដើម្បីបន្ធូរបន្ថយស្ថានភាពតាមតាំងណាមួយជាមួយសហភាពអឺរ៉ុបក៏ដូចជាប្រទេសនានានៅក្នុងកិច្ចប្រជុំហ្នឹងកម្ពុជាត្រូវតែធ្វើស្ដារស្ថានភាពមួយណាដែលអាចបន្ធូរបន្ថយស្ថានភាពមួយផ្នែកតូចទៅផងដែរបាទបាទឥឡូវនេះងាកមកមើលបញ្ហាកម្ពុជាដែលក្នុងខ្លួនជាប្រធានកិច្ចប្រជុំនេះតើវាមានផលប្រយោជន៍អីសម្រាប់កម្ពុជាដែលបានទទួលបានពីកិច្ចប្រជុំអាស៊ានលើកទី13នេះឬមួយក៏ហើយផលប្រយោជន៍នេះនឹងបានផ្ដល់ដល់ប្រជាជាតិអាស៊ីអាគ្នេយ៍នៅក្នុងតំបន់យ៉ាងណាដែរបាទសូមប្រាប់សង្ខេបសម្រាប់ផលប្រយោជន៍អ្វីដែលជាសំខាន់មានសំខាន់បំផុតគឺផលប្រយោជន៍ទី1គឺទាក់ទងមុខមាត់កម្ពុជាព្រោះថាកិច្ចប្រជុំអាស៊ីអឺរ៉ុបកិច្ចប្រជុំអាកម្ពុជាអាស៊ីអឺរ៉ុបនេះគឺជាកិច្ចប្រជុំមួយដែលធំធេងមែនទែនក្នុងលក្ខណៈអាការទូតអញ្ចឹងមានន័យថាកម្ពុជាអាចបង្ហាញពីសារៈសំខាន់ពីទួលនីតិរបស់ខ្លួនក្នុងនាមជាប្រទេសមួយដែលអាចរៀបចំដឹកនាំវេទិកាការទូតអន្តរជាតិនេះផងដែរអានេះជាចំណុចសំខាន់មួយដែលជាទីមួយគឺតទៅនឹងមុខមាត់របស់កម្ពុជាក្នុងឆាកអន្តរជាតិទី2តាមរយៈកិច្ចសន្ទនារវាងប្រទេសនៅអាស៊ីនិងអឺរ៉ុបវាបានបង្ហាញឲ្យកម្ពុជានៅបង្ហាញគេហៅថាសក្តានុពលរបស់ខ្លួនមួយផងដែរដើម្បីទាក់ទាញការវិនិយោគក៏ដូចជាទេសចរឲ្យចូលមកពីបណ្ដាប្រទេសផ្សេងៗទៀតហ្នឹងមកកម្ពុជាផងដែរប៉ុន្តែខ្ញុំចង់សូមបញ្ជាក់ថាជាទូទៅកិច្ចប្រជុំកម្ពុជាអាស៊ីអឺរ៉ុបនេះគឺគេផ្ដោតទៅលើបញ្ហាសកលរួមគេមិនផ្ដោតទៅលើបញ្ហារបស់ប្រទេសណាមួយមួយទេអញ្ចឹងបញ្ហាសកលនោះមានអីមានដូចជាបញ្ហាទាក់ទងនឹងបញ្ហាការធ្វើឲ្យប្រសើរឡើងនៃស្ថានភាពកូវីដនិងការស្ដារឡើងវិញនៃសេដ្ឋកិច្ចក្រោយវិបត្តិកូវីដការបង្រឹងពាណិជ្ជកម្មការបង្រឹងហៅថាការអភិវឌ្ឍប្រកបដោយវិជ្ជាជីវៈនិងការ
ដោះស្រាយបញ្ហាប្រែប្រួលអាកាសធាតុផងដែរបាទបាទចុងក្រោយនេះសូមដោយសូមយោបល់ពីវណ្ណាឬមួយការយល់ឃើញរបស់វណ្ណាចុងក្រោយថាតើក្នុងនាមជាប្រធានអាស៊ានផងនៅឆ្នាំ2022ខាងមុខនេះនឹងមានកិច្ចប្រជុំជាបន្តបន្ទាប់សំខាន់ៗជាបន្តបន្ទាប់ទៀតក្នុងនាមកម្ពុជាជាប្រធានអាស៊ានតើកម្ពុជានឹងអាចមើលទៅគាត់ឥឡូវនេះដូចវណ្ណាលើកឡើងពីខាងដើមថាដូចឃើញគាត់ប្រឹងសម្បត្តិខ្លួនខ្លះដែរមុននឹងកិច្ចប្រជុំអាស៊ាននេះចូលមកដល់តើនៅពេលកិច្ចប្រជុំដឹកនាំអាស៊ានខាងមុខទៀតនោះនៅឆ្នាំថ្មីនេះតើកម្ពុជានឹងធ្វើឲ្យស្អាតស្អំបែបណាថែមទៀតទេមើលទៅបើសិនជាយើងផ្អែកទៅលើស្ថានភាពបច្ចុប្បន្នមើលឃើញថាកម្ពុជាព្យាយាមធ្វើយ៉ាងណាបន្ធូរបន្ថយសានការនយោបាយមួយចំនួនដែរដោយសារឆ្នាំក្រោយ2022កម្ពុជានឹងក្លាយទៅជាប្រធានអាស៊ានលើកទី3ហើយមួយវិទ្យាផងដែរគឺតកតរកម្ពុជាក៏ជាឆ្នាំបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អញ្ចឹងប្រហែលជាអាចមានទស្សនវិជ្ជាណាមួយបន្ធូរបន្ថយផ្នែកគេហៅថានយោបាយក៏ដូចជាផ្នែករដ្ឋបတ်នឹងមួយចំនួនដែរអ្វីដែលសំខាន់យើងអាចឃើញថាក្នុងការបោះឆ្នោតនៅឆ្នាំ2022ដោយសារនៅកម្ពុជាមិនមានគេហៅថាគណៈបកមួយណាដែលធ្វើឲ្យគណៈបកកំណត់នឹងអាចមានការព្រួយបារម្ភឬក៏អាចធ្វើឲ្យមានផលលំបាកសម្រាប់គណៈបកកំណត់ដែរទេអញ្ចឹងហើយខ្ញុំគិតថាស្ថានភាពប្រហែលជាវាអាចធូរថយខ្លះមួយចំនួនដែរហើយបើសិនជាយើងនិយាយថាកម្ពុជាគួរធ្វើអ្វីទៀតដើម្បីបន្ធូរបន្ថយស្ថានភាពក៏ដូចជាធ្វើយ៉ាងណាឲ្យការប្រជុំកិច្ចប្រជុំកម្ពុជាអាស៊ានដែលខ្លួនដឹកនាំនោះប្រព្រឹត្តទៅបានល្អគឺកម្ពុជាទី1គឺត្រូវព្យាយាមធ្វើយ៉ាងណាស្ដារសេរីភាពក៏ដូចជាលំហវិជ្ជាកម្ពុជានៅកម្ពុជាឲ្យមានការចូលរួមនយោបាយពេញលេញពីគណៈបកនានាក្រៅតែពីគណៈបកកណ្ដាលអំណាចហើយទី2កម្ពុជាត្រូវតែដោះស្រាយបញ្ហាទាក់ទងនឹងបញ្ហាដែលអាស៊ានប្រជុំរួមមានបញ្ហាសម្បត្តិចិនខាងត្បូងបញ្ហានៅភូមិបញ្ហាស្ដារសេដ្ឋកិច្ចឡើងវិញក្រោយវិបត្តិកូវីដនេះឲ្យបានល្អមានថាដោះស្រាយប្រកបដោយការស្មារតីសាមគ្គីភាពនិងប្រកបដោយផលប្រយោជន៍តំបន់ដែលមានភាគីទាំងអស់ហើយព្យាយាមធ្វើយ៉ាងណាឲ្យមានតុល្យភាពគោលនយោបាយការបរទេសរវាងមហាអំណាចចិននិងមហាអំណាចសហរដ្ឋអាមេរិកដោយព្យាយាមកុំបំពេញចិត្តមហាអំណាចណាមួយដែលធ្វើឲ្យយើងអាចបាទរងគ្រោះផងដែរបាទដូចជាឆ្នាំ2012អញ្ចឹងបាទអរគុណបងណាដែល claim ឡើងទៀតខ្ញុំបាទសូមសង្ខេបជាខ្លីខ្ញុំគិតថាកម្ពុជាអ្វីដែលសំខាន់ត្រូវធ្វើគឺទី1កម្ពុជាត្រូវតែបន្ធូរបន្ថយឬក៏ស្ថានភាពនយោបាយក្នុងស្រុកទី2ព្យាយាមដោះស្រាយបញ្ហានៅថ្នាក់តំបន់ឲ្យបានល្អជាមួយនឹងសមាជិកអាស៊ានដតៃទៀតបាទបាទសូមអរគុណលោកវត្តបូណាដែលបានចំណាយពេលវេលាដ៏មានតម្លៃផ្ដល់បទសភាជាមួយនឹងវិទ្យុអាស៊ីសេរីសម្រាប់រាជធានីបាទជម្រាបតែប៉ុណ្្នឹងសិនបាទបាទសូមអរគុណសូមជម្រាបលាលោកនាយកជាទីមេត្រីពាក់ព័ន្ធនឹងចំនួនរវាងគណៈបកកណ្ដាលអំណាចនិងគណៈបកប្រឆាំងវិញម្ដងបាទចំនួននយោបាយរវាងលោកហ៊ុនសែននិងលោកសំរាស៊ីហាក់នៅតែមានកម្ដៅខ្លាំងដដែលបាទទោះបីជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមួយលើកជាពីរលើកបានប្រកាសថាលោកមិនចង់រវីរវល់និងមិនចង់ឆ្លើយឆ្លងជាមួយនឹងលោកសំរាស៊ីដែលលោកហ៊ុនសែនតែងតែចាត់ទុកថាជាមេឧទាមក្រៅច្បាប់និងជាអ្នកនយោបាយរត់ចោលស្រុកចាណាក្ដីបាទក៏ប៉ុន្តែជាក់ស្ដែងលោកហ៊ុនសែននៅតែបង្ហាញការបារម្ភយ៉ាងខ្លាំងពីឥទ្ធិពលរបស់លោកសំរាស៊ីនិងបានបញ្ចេញសកម្មភាពសងសឹកលោកសំរាស៊ីជាបន្តបន្ទាប់បាទតើមូលហេតុអ្វីខ្លះបានជាលោកហ៊ុនសែនមិនអាចបន្ធូរដៃឲ្យលោកសំរាស៊ីបានបាទសូមលោកនាងស្ដាប់បទពិភាក្សារបស់លោកទីនសាការយាជុំវិញបញ្ហានេះដូចតទៅនៅពេលដែលគេមើលឃើញថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហាក់បន្ធូរដៃដល់សកម្មជនឈឺចាល់ពីបញ្ហាសង្គមហើយបានដោះលែងសកម្មជនទាំងអស់នោះជាបន្តបន្ទាប់រួមទាំងមានលោករងជនផងសកម្មភាពនេះបានទទួលការសាទរពីសំណាក់អ្នកការពារសិទ្ធិមនុស្សនិងមហាជនគេសង្កេតឃើញថាកាយវិការហាក់ទន់ភ្លន់របស់លោកហ៊ុនសែនដោះលែងសកម្មជនទាំងនោះគឺនៅក្រោយពេលលោកហ៊ុនសែនបានទទួលញញួរជាផ្លូវការធ្វើជាប្រធានបដូវេនរបស់អាស៊ានហើយដល់កម្ពុជាត្រូវធ្វើជាម្ចាស់ផ្ទះរៀបចំកិច្ចប្រជុំអាស៊ាននិងកិច្ចប្រជុំពាក់ព័ន្ធជាច្រើនទៀតក្នុងក្របខ័ណ្ឌអាស៊ាននៅឆ្នាំ2022ព្រមទាំងកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបនៅក្នុងខែវិច្ឆិកាឆ្នាំ2021នេះភាពទន់ភ្លន់មួយរំពេចរបស់លោកហ៊ុនសែនបានធ្វើឲ្យមនុស្សមិនតិចទេគិតបែបសោតតិនិយមថាស្ថានភាពរំលោភបំពានសិទ្ធិមនុស្សនិងភាពតានតឹងផ្នែកនយោបាយនៅកម្ពុជាអាចនឹងមានភាពធូរស្បើយខ្លះៗ
នៅពេលកម្ពុជាធ្វើជាប្រធានអាស៊ានបដូវវេននិងធ្វើជាម្ចាស់ផ្ទះរៀបចំកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបនោះជាការពិតណាស់ក្នុងនាមជាប្រធានអាស៊ានបដូវវេននៅឆ្នាំក្រោយបញ្ហាមួយដល់កម្ពុជាធ្វើជាប្រធានបដូវវេនខិតខំបន្តដោះស្រាយគឺបញ្ហាវិបត្តិរំលោភសិទ្ធិមនុស្សនិងនយោបាយនៅក្នុងប្រទេសមីយ៉ាន់ម៉ាឬភូមាបញ្ហានេះសំណួរចោទនៅត្រង់ថាបើកម្ពុជាខ្លួនឯងនៅតែចាក់ស្រេះដោយបញ្ហារំលោភសិទ្ធិមនុស្សនឹងមិនអាចដោះស្រាយភាពចម្រូងចម្រាសនយោបាយផ្ទៃក្នុងខ្លួនឯងមិនទាន់ទាំងបានផងតើកម្ពុជាអាចមានទឹកមុខប្រៃឯណាទៅប្រដៅណែនាំរំដោះស្រាយឲ្យប្រទេសមីយ៉ាន់ម៉ាឬភូមានោះដូច្នេះហើយបានជាគេមើលឃើញថាការសម្រេចចិត្តដោះលែងសកម្មជនសង្គមមួយរំពេចរហូតដល់ទៅជាង30នាក់ប្រហែលជាលោកហ៊ុនសែនគិតខ្លះៗដែរពីមុខមាត់របស់កម្ពុជានឹងអាចជាការឆ្លោះកញ្ចក់ដោះក្អែលលៀងសម្អាតខ្លួនឲ្យបាត់ក្លិនស្អុយបន្តិចក្នុងពេលកម្ពុជាកំពុងតែត្រៀមខ្លួនធ្វើជាអ្នកកាន់ញញួរដឹកនាំកិច្ចប្រជុំកំពូលអាស៊ាននោះទោះជាយ៉ាងណាក្តីរំពឹងថាអ្វីៗអាចនឹងបានប្រសើរជាងមុនហាក់ធ្លាក់ចុះគ្រប់មកវិញនៅពេលរដ្ឋាភិបាលលោកហ៊ុនសែនបានបញ្ចេញសកម្មភាពចោរហែក្នុងបំណងហាក់បន្តតាមគំនិតគណៈបកប្រឆាំងជាពិសេសគឺលោកសំរងស៊ីនិងអ្នកគាំទ្ររបស់លោកឲ្យដល់ទីបញ្ចប់នោះបន្ថែមពីនេះក្នុងមួយរយៈពេលដ៏ខ្លីលោកហ៊ុនសែនបានធ្វើសកម្មភាពជាច្រើនដើម្បីសងសឹកលោកសំរងស៊ីលោកហ៊ុនសែនបានថ្លែងគម្រាមចាប់ដាក់គុកត្រពាំង plong អ្នកទាំងឡាយណាដែលហ៊ានប្រមូលផ្តុំគ្នាធ្វើបាតកម្មប្រឆាំងនឹងការដឹកនាំរបស់លោកនៅពេលប្រជុំកំពូលអាស៊ានដល់កម្ពុជាធ្វើជាម្ចាស់ផ្ទះនោះបើទោះជាថ្លែងមិនចំឈ្មោះអ្នកណាជាមេខ្លោងប៉ុន្តែគេជឿថាសាររបស់លោកហ៊ុនសែនគឺសំដៅដល់ក្រុមបកប្រឆាំងនៃអតីតគណៈបកសង្គ្រោះជាតិដែលលោកចោទថាអាចប្រាយយុទ្ធសាស្ត្រត្រីបកលើក្តារអុកអាស៊ានដើម្បីបបាក់មុខលោកនោះលោកហ៊ុនសែនដល់គេដឹងថាជាអ្នកចូលចិត្តលេងអុកមួយរូបដែរនោះបានប្រកាសបញ្ញាថាបើទោះជាលោកត្រូវប្រសេះឬទូកក្តីក៏លោកត្រូវតែតាមស៊ីត្រីបកនោះក្រវត្តចោលដែររឿងទី2ដែលលោកហ៊ុនសែនខឹងលោកសំរងស៊ីស្ទើរតែក្បាលដាច់កន្ទុយនោះគឺការអត្ថាធិប្បាយបន្ថែមរបស់លោកសំរងស៊ីទៅលើការចាញ់ផ្សាយរបស់សារព័ត៌មាន The Guardian ដែលអះអាងថាលោកហ៊ុនសែនបានទិញសញ្ជាតិទី2នៅប្រទេសស៊ីបជាការឆ្លើយតបនឹងរឿងនេះលោកហ៊ុនសែនមិនត្រឹមតែបានបញ្ជាឲ្យកូនចៅរបស់ខ្លួនតាក់ទងសារព័ត៌មាន The Guardian ពន្យល់នោះទេលោកថែមទាំងប្រកាសធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញកំណត់សញ្ជាតិសម្រាប់អ្នកកាន់តំណែងកំពូលទាំង4នៅកម្ពុជាឲ្យមានសញ្ជាតិខ្មែរតែមួយគត់ក្នុងនោះមាននាយករដ្ឋមន្ត្រីប្រធានសភាប្រសិទ្ធិនិងប្រធានក្រុមប្រឹក្សាធម្មនុញ្ញជាដើមទោះជាលោកហ៊ុនសែនម្ដងនិយាយថាវិសោធនកម្មរដ្ឋធម្មនុញ្ញនេះដើម្បីបិទផ្លូវអ្នកមានសញ្ជាតិ2ធ្វើជានាយករដ្ឋមន្ត្រីនិងម្ដងនិយាយថាដើម្បីការពារសន្តិសុខជាតិពីការលូកលាន់របស់បរទេសក្តីប៉ុន្តែអ្នកណាក៏ដឹងដែរថាលោកហ៊ុនសែនច្រឡោតឈានដល់ការធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញដោយសារតែលោកចង់ឌឺដងនិងវាយបកដោយកំហឹងទល់នឹងកំហល់សងសឹកលោកសំរងស៊ីជាបន្តមកទៀតលោកហ៊ុនសែនបានបញ្ជាឲ្យសមាជិកកម្ពុជាសហការជាមួយសមាជិកថៃចាប់បញ្ជូនខ្លួនអ្នកសរសេរកំណាប់បរិគុណការដឹកនាំរបស់លោកនិងសកម្មជនគណបកសង្គ្រោះជាតិពីប្រទេសថៃមកដាក់ពន្ធនាគារនៅព្រៃសរអ្នកទាំងពីរនេះនៅមុនពេលចាប់ខ្លួនលោកហ៊ុនសែនបានប្រញ្ញាថានឹងតាមចាប់ខ្លួនឲ្យបានបើទោះជាក្នុងតម្លៃណាក៏ដោយចំណែកអតីតមេឃុំគណបកសង្គ្រោះជាតិអ្នកស្រីលាញ់ថាវរីក៏ត្រូវបានតុលាការឃុំខ្លួននៅពន្ធនាគារព្រៃសរក្រោយពីបញ្ជូនមកពីប្រទេសថៃតាមការស្នើសុំរបស់រដ្ឋាភិបាលលោកហ៊ុនសែនដែរការសងសឹកលើលោកសំរងស៊ីនិងប៉ាពួកមិនទាន់ចប់ត្រឹមនេះទេកាលពីថ្ងៃទី17វិច្ឆិកាតុលាការក្រុងភ្នំពេញមិនបានអនុញ្ញាតឲ្យសកម្មជនគណបក្សសង្គ្រោះជាតិចំនួន14នាក់ឲ្យនៅក្រៅខុំបណ្ដោះអាសន្ននោះឡើយទោះបីជាពួកគេបានជាប់ពន្ធនាគារជិត2ឆ្នាំដោយមិនទាន់មានការជំនុំជម្រះក្តីក៏ដោយពួកគេត្រូវបានចាប់ប្រកាន់ពីបទរំលោភក្បត់ញុះញង់ឲ្យមានភាពបឹកបោធ្ងន់ធ្ងរដល់សន្តិសុខសង្គមនិងញុះញង់មិនឲ្យយោធិនស្ដាប់បង្គាប់បន្ថែមពីលើនេះតុលាការនៃរដ្ឋាភិបាលលោកហ៊ុនសែនកាលពីថ្ងៃទី16វិច្ឆិកាបានចេញលិខិតកោះហៅលោកសំរងស៊ីមន្ត្រីនិងសកម្មជនបកប្រឆាំងចំនួន42រូបចូលរួមក្នុងសវនាការនៅថ្ងៃទី7ធ្នូក្នុងសំណុំរឿងរួមគណិតក្បត់និងញុះញង់ពាក់ព័ន្ធនឹងដំណើរមេតិភូមិនិវត្តរបស់លោកសំរងស៊ីកាលពីចុងឆ្នាំ2019មែនតើទៅសំណុំរឿងនេះមានជនជាប់ចោទរហូតដល់ជាង130នាក់ក្នុងចំណោមពួកគេអ្នកខ្លះកំពុងរស់នៅបរទេសដោយសារការរដ្ឋាភិបាលលហ៊ុនសែនមិនអនុញ្ញាតឲ្យចូលកម្ពុជាវិញបើទោះបីជាពួកគេស្នើសុំចូលតតាំងរឿងក្តីនៅតុលាការជាច្រើនដងក៏ដោយអស់ចាជាងនេះទៅទៀតនោះគណៈបកបៃដងជាតិដែលត្រូវបានគណៈបកប្រជាជនកម្ពុជាចោទប្រកាន់ថាត្រូវបានបង្កើតឡើងដោយមានការជួយជ្រោមជ្រែងនិងប្រើប្រាស់ថវិកាលោកនាយកការដៃរបស់លោកសំរងស៊ីគណៈបកនេះក៏ត្រូវបានរដ្ឋាភិបាលលហ៊ុនសែនមិនអនុញ្ញាតឲ្យបង្កើតដែរចំណែកស្ថាបនិកនៃគណៈបកនេះក៏អាចប្រឈមនឹងការចោទប្រកាន់ពីតុលាការថែមទៀតផងជាចុងក្រោយអ្វីដែលគេមិនបាននឹកស្មានដល់នោះតុលាការនៃរដ្ឋាភិបាលលហ៊ុនសែនបានចេញនៃការសម្រេចដាក់លោកដីនិងទ្រព្យសម្បត្តិនៃទីស្នាក់ការគណៈបកសង្គ្រោះជាតិដែលជាទ្រព្យសម្បត្តិរបស់លោកសំរងស៊ីនិងភារយាដើម្បីសងសំណងរដ្ឋភវេនីដល់លោកហ៊ុនសែននិងលោកហេងសំរិនលោកសខេនិងមេធាវីតំណាងរដ្ឋាភិបាលកម្ពុជាក្នុងសំណុំរឿងបរិហាកេរនិងញុះញង់ការប្រកាសលោកទ្រព្យសម្បត្តិរបស់លោកសំរងស៊ី
ដើម្បីសងលោកហ៊ុនសែនត្រូវបានគេមើលឃើញថាជាការដឹកដងរបស់លោកហ៊ុនសែនទៅកាន់សហរដ្ឋអាមេរិកដល់ការពិពេលថ្មីៗនេះបានសម្រេចដាក់ឋានកម្មមន្ត្រីយោធាជាន់ខ្ពស់ថ្នាក់ឧត្តមសេនីយ៍កម្ពុជា២រូបពាក់ព័ន្ធនឹងអំពើពុករលួយក្នុងការសាងសង់មូលដ្ឋានទ័ពជើងទឹករៀមដល់អាមេរិកកំពុងចាប់ប្រកាន់កម្ពុជាថាសម្រាប់បម្រើវិស័យយោធារបស់ចិននោះដូច្នេះហើយត្រូវមានអ្នកខ្លះលើកឡើងថាការប្រកាសលក់ទ្រព្យសម្បត្តិរបស់លោកសំរងស៊ីជាការសងសឹករបស់លោកហ៊ុនសែនលើលោកសំរងស៊ីផងនិងជាការផ្គើឬឌឺដងរដ្ឋាភិបាលអាមេរិកផងដល់ហាក់ប្រៀបបានដូចជាការខឹងគោទៅវាយរទេះអញ្ចឹងដែរមែនតើទៅគេហាក់ដូចជាមានសង្ឃឹមតិចតួចណាស់ថាលោកហ៊ុនសែននឹងអាចបន្ធូរដៃដល់ក្រុមបកប្រឆាំងជាពិសេសដល់លោកសំរងស៊ីដោយសារតែនៅក្នុងក្រសែភ្នែករបស់លោកហ៊ុនសែនតាំងពីដើមទីមកលោកសំរងស៊ីគឺជាគូប្រជែងប្រកបដោយការបារម្ភតែមួយគត់ដែលអាចធ្វើឲ្យរង្គោះរង្គើដល់ការកាន់អំណាចរបស់លោកជាពិសេសបើសិនជាលោកហ៊ុនសែនហ៊ានបើកឲ្យលោកសំរងស៊ីប្រណាំងប្រជែងនយោបាយដោយចំហយុទ្ធធរនិងស្មារតីនោះភាពខ្លាំងរបស់លោកសំរងស៊ីត្រូវបានគេមើលឃើញចាប់តាំងពីពេលលោកស្ថិតនៅជាមួយគណៈបកហ្វុនសិនពេចកាលពីមិនទាន់បែកបាក់មកម្ល៉េះលោកគឺជាអតីតរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចដែលទទួលបានការកោតសរសើរចំពោះការដឹកនាំក្រសួងនេះនិងចំណាត់ការលើជនពងរលួយលោកគឺជាមេដឹកនាំបកប្រឆាំងដំបូងគេដែលបើកបកបានត្រឹមតែ3ឆ្នាំតែអាចទទួលបានអាសនៈក្នុងរដ្ឋសភារហូតដល់ទៅ15អាសនៈក្នុងការបោះឆ្នោតឆ្នាំ1598ចំនួនអាសនៈសភាគណៈបករបស់លោកបានកើនឡើងជារៀងរាល់អាណត្តិនៅទីបំផុតក្រោយការបង្រួបបង្រួមបង្កើតគណៈបកសង្គ្រោះជាតិគណៈបកប្រឆាំងមួយនេះស្ទើរតែធ្វើឲ្យគណៈបកប្រជាជនកម្ពុជារបស់លោកហ៊ុនសែនបាត់បង់អំណាចកាលពីឆ្នាំ2013បកប្រឆាំងបន្តរិះសាភាពខ្លាំងរបស់ខ្លួនរហូតដល់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នៅឆ្នាំ2017ដោយសារតែភាពខ្លាំងនេះហើយទើបនៅទីបំផុតទៅធ្វើឲ្យលោកហ៊ុនសែនរត់តែបារម្ភកាន់តែខ្លាំងឡើងគឺបារម្ភរហូតដល់រំលាយគណៈបកនេះចោលតែម្ដងនៅថ្ងៃទី16វិច្ឆិកាឆ្នាំ2017រហូតមកដល់ពេលនេះទោះបីជាគណៈបកសង្គ្រោះជាតិត្រូវបានលោកហ៊ុនសែនរំលាយជាង4ឆ្នាំមកហើយក្តីតែលោកហ៊ុនសែននៅតែបន្តបារម្ភអំពីការវិលត្រឡប់មកវិញនៃគណៈបកប្រឆាំងនិងបារម្ភពីវោហារសាស្ត្រនយោបាយរបស់លោកសំរងស៊ីដោយហេតុថាមេបកប្រឆាំងរូបនេះនៅតែបន្តមានប្រជាប្រិយភាពនិងការគាំទ្រច្រើនពីសកម្មជននយោបាយនិងមហាជនទូទៅគេសង្កេតឃើញថាប្រធានភិបាលលហ៊ុនសែនតែងតែតាមដាននៅវោហារសាស្ត្រនយោបាយរបស់លោកសំរងស៊ីថ្លែងនៅក្រៅប្រទេសរហូតជំរុញឲ្យលហ៊ុនសែនមិនត្រឹមតែមិនឆ្លងឆ្លើយជាមួយលោកសំរងស៊ីដោយដែលលោកហ៊ុនសែនតែងតែប្រកាសនោះទេតែលហ៊ុនសែនថែមទាំងបានរៀបចំយុទ្ធសាស្ត្រដើម្បីទប់ទល់នឹងអធិបតេយ្យរបស់លោកសំរងស៊ីថែមទៀតផងនោះណាក៏ដឹងដែរថាលហ៊ុនសែនបានប្រើគ្រប់វិធីសាស្ត្ររារាំងមិនឲ្យលោកសំរងស៊ីអាចវិលចូលស្រុកវិញបានលោកសំរងស៊ីប្រកាសពីផែនការវិលចូលស្រុកនៅថ្ងៃទី9វិច្ឆិកាឆ្នាំ2019និងគៀកោឲ្យសកម្មជននៅក្រៅប្រទេសចូលស្រុកជាមួយនិងអ្នកគាំទ្រនៅក្នុងប្រទេសទៅទទួលលោកបាយជាលោកហ៊ុនសែនទប់ស្កាត់និងបានគម្រេចគំហាញមិនឲ្យក្រុមហ៊ុនអាកាសចរដល់លោកសំរងស៊ីវិលចូលកម្ពុជាវិញបានឡើយលើសពីនេះលោកហ៊ុនសែនបានប្រាប់រដ្ឋាភិបាលថៃមិនអនុញ្ញាតឲ្យលោកសំរងស៊ីឆ្លងចូលកម្ពុជាតាមទឹកដីថៃនោះទេក្រៅពីរារាំងលោកសំរងស៊ីមិនឲ្យចូលស្រុកបានលោកហ៊ុនសែនបានធ្វើទុកបុកម្នេញសកម្មជននិងអ្នកគាំទ្រគណបកប្រឆាំងណាដល់ហ៊ានបង្ហោះសារឬប្រកបប្រកាសចូលរួមដំណើរជាមួយលោកសំរងស៊ីមានសកម្មជនបកប្រឆាំងជាច្រើនត្រូវបានលោកហ៊ុនសែនចាប់ប្រកាន់និងចាប់ដាក់គុករហូតមកដល់បច្ចុប្បន្ននៅពេលរៀបចំយុទ្ធសាស្ត្រមិនឲ្យលោកសំរងស៊ីវិលចូលស្រុកវិញបានហើយលោកហ៊ុនសែនជារឿយៗបែរជាថ្លែងឮដងថាលោកសំរងស៊ីជានយោបាយកំសាករត់ចោលប្រជាពលរដ្ឋមានហ៊ានចូលស្រុកទៅវិញប៉ុន្តែទាំងលោកសំរងស៊ីទាំងមន្ត្រីនិងសកម្មជនបកប្រឆាំងដែលត្រូវបានតុលាការចាប់ប្រកាន់និងក៏ហៅចូលរំសាវនាការមកដល់សពថ្ងៃនៅតែទទូចឲ្យលោកហ៊ុនសែនបើកផ្លូវឲ្យពួកគេវិលចូលកម្ពុជាវិញបើទោះជាថានៅពេលមកដល់កម្ពុជាលោកហ៊ុនសែនចាប់ពួកគេដាក់គុកក៏ដោយប៉ុន្តែគេមើលឃើញថាលោកហ៊ុនសែនមិនក្លាហានហ៊ានឲ្យលោកសំរងស៊ីវិលចូលស្រុកវិញបាននោះឡើយមកដល់ត្រង់ចំណុចនេះប្រហែលជាគេអាចធ្វើសេចក្តីសន្និដ្ឋានបានថាលោកហ៊ុនសែនមិនងាយបន្ធូរដៃឲ្យលោកសំរងស៊ីនោះទេលោកហ៊ុនសែនអាចដោះលែងសកម្មជនសង្គមឲ្យមានសេរីភាពខ្លះៗដើម្បីបង្ហាញឲ្យសហគមន៍អន្តរជាតិឲ្យឃើញពីភាពធូរស្រាលស្ថានភាពរំលោភសិទ្ធិមនុស្សនៅកម្ពុជាក្នុងនាមខ្លួនជាប្រធានអាស៊ានបដូវវេនប៉ុន្តែលោកហ៊ុនសែនប្រហែលជាមិនអាចបន្ធូរដៃឲ្យលោកសំរងស៊ីមន្ត្រីនិងសកម្មជនបកប្រឆាំងបាននោះទេពីព្រុតថាវត្តមានរបស់លោកសំរងស៊ីនៅក្នុងប្រទេសនឹងប្រកាសជាធ្វើឲ្យរង្គោះរង្គើដល់ការកាន់អំណាចរបស់លោកហ៊ុនសែននិងអ្នកជំនាន់ក្រោយរបស់លោកសរុបសេចក្តីមកដរាបណាលោកសំរងស៊ីនៅតែអាចបន្តប្រើវោហារសាស្ត្រនយោបាយដរាបនោះលោកហ៊ុនសែននៅតែបន្តបារម្ភពីឥទ្ធិពលរបស់លោកសំរងស៊ីការបន្ធូរដៃរបស់លោកហ៊ុនសែនចំពោះលោកសំរងស៊ីក៏អាចជាការចាប់ផ្ដើមចំពោះទៅរកការបាត់បង់អំណាចរបស់លោកហ៊ុនសែនដែរដូច្នេះហើយទើបគេមើលឃើញថាលោកហ៊ុនសែនបន្តតាមកំទេចលោកសំរងស៊ីនិងប៉ាពួកដើម្បីការពារអំណាចរបស់លោកនិងក្រុមគ្រួសារប៉ុន្តែលោកហ៊ុនសែនបន្តធ្វើដូច្នេះការរិះគន់ពីសហគមន៍អន្តរជាតិក៏នឹងបន្តកើតមានហើយទណ្ឌកម្មធ្ងន់ធ្ងរក៏ប្រហែលជាអាចនឹងធ្លាក់មកលើលោកហ៊ុនសែននិងបព្វពួករបស់លោកដែរ
ចំណែកឯលោកសំរងស៊ីវិញបើទោះជាលោកហ៊ុនសែនមិនបន្ធូរដៃក្តីលោកសំរងស៊ីក៏បានប្រកាសរួចហើយដែរថាលោកនឹងនៅតែបន្តជឿឆ្លាលពីរឿងនយោបាយនៅកម្ពុជាជាដរាបខ្ញុំទីនសាការីយ៉ាអាស៊ីសេរីប្រធានីវ៉ាស៊ីនតោនបាទលោកកញ្ញាជាទីមេត្រីលោកដែលនឹងកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកបាទអង្គការលីកាដូអង្គការសិទ្ធិមនុស្សលីកាដូស្នើឲ្យអាជ្ញាធរនៅក្រមហ៊ុនបណ្ដាញសង្គមឲ្យបង្កើនការគោរពការពារសិទ្ធិមនុស្សអ្នកប្រើប្រាស់លើបណ្ដាញប្រព័ន្ធអ៊ីនធឺណិតបាទសម្ដៅនេះក្រោយពេលដែលអង្គការលីកាដូរកឃើញថាអ្នកប្រើប្រាស់បណ្ដាញសង្គមនៅកម្ពុជាកំពុងរងការបៀតបៀននិងរំលោភសិទ្ធិក៏ប៉ុន្តែគ្មានការជួយអន្តរាគមន៍ពីអាជ្ញាធរនិងក្រមហ៊ុនបណ្ដាញសង្គមតែនោះនៅឡើយទេបាទលោករនាងបានស្ដាប់សេចក្តីរាយការណ៍ពុស្ដាអំពីរឿងនេះនៅព្រឹកស្អែកបាទលោកលានកញ្ញាជាទីមេត្រីលោកលានកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុអសីស្រីពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកបាទចំពោះលោកលានដែលកំពុងតាមដានស្ដាប់ការផ្សាយរបស់យើងខ្ញុំតាមរយៈបណ្ដាញតាមរយៈរលកធាតុអាកាសខ្លី software នោះនៅពេលនេះនឹងមិនលឺយើងខ្ញុំទៀតទេក៏ប៉ុន្តែលោកលានដែលកំពុងតាមដានស្ដាប់ការផ្សាយរបស់យើងខ្ញុំតាមរយៈបណ្ដាញសង្គមមានបណ្ដាញសង្គម Facebook និង YouTube នោះលោកលាននៅតែបន្តតាមដានស្ដាប់ការផ្សាយរបស់យើងខ្ញុំរយៈពេល30នាទីបន្តទៅមុខទៀតបាទហើយក្នុងការផ្សាយជាបន្តទៀតនោះយើងនឹងមានបទសម្ភាសន៍ជាមួយនឹងក្រុមយុវជននៃចលនា